សូមអញ្ជើញលោកអ្នកនាងចុច អង្គការលីកាដូរកឃើញថាការរំលោភបំពានអ្នកការពារសិទ្ធិមនុស្សទោះផ្ដាច់ខ្លួនចេញពីសហភាពអឺរ៉ុបអង្គការលីកាដូរកឃើញថាការរំលោភបំពានអ្នកការពារសិទ្ធិមនុស្សនិងការគាបសង្កត់លើសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋកើតឡើងជាច្រើនករណីនៅក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះសាច់ញាតិអ្នកទោសនយោបាយបន្តការតវ៉ាស្នើសុំអន្តរាការដោះលែងគ្រួសាររបស់ពួកគាត់រួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទមុងណារ
វាងកម្ពុជានិងអាមេរិកថាមានភាពប្រសើរឡើងនោះទេដោយសារតែកម្ពុជាស្ថិតនៅក្រោមស្រមោលចិនការលើកឡើងនេះស្របពេលដែលលោកនាយរដ្ឋមន្ត្រីហ៊ុនសែនសន្យាថានឹងរក្សាទំនាក់ទំនងជាមួយនឹងប្រធានាធិបតីជាប់ឆ្នោតថ្មីឲ្យកាន់តែរឹងមាំបន្ថែមទៀតក៏ប៉ុន្តែលោកមិនបានបញ្ជាក់ថានឹងកែប្រែប្រទេសកម្ពុជាវិលទៅរកលំហប្រជាធិបតេយ្យតាមការចង់បានរបស់អាមេរិកនោះទេលោកហេរស្មីមានសេចក្តីរាយការណ៍ជំនាញព័ត៌មាននេះអ្នកវិភាគចាស់ភាសាលោកបណ្ឌិតឡៅមង្ហៃបានសរសេរនៅលើ Facebook របស់លោកថាលោកមិនមានជំនឿថាទំនាក់ទំនងរវាងកម្ពុជានិងសហរដ្ឋអាមេរិកនឹងបានល្អប្រសើរឡើងវិញទេដរាបណាកម្ពុជាស្ថិតនៅក្រោមសមលចិននិងមិនស្ដារប្រជាធិបតេយ្យនិងសិទ្ធិមនុស្សឡើងវិញទេការលើកឡើងរបស់អ្នកវិភាគចាស់ភាសារូបនេះបានកើតមានឡើងក្រោយពីមេដឹកនាំរបបក្រុងភ្នំពេញគឺលោកហ៊ុនសែនបានសរសេរលិខិតមួយច្បាប់កាលពីថ្ងៃទី15ខែធ្នូដើម្បីអបអរសាទរចំពោះលោកโจ Biden ដែលបានជាប់ឆ្នោតជាប្រធានាធិបតីសហរដ្ឋអាមេរិកទី46លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់នៅក្នុងលិខិតនោះថារាជរដ្ឋាភិបាលរបស់លោកបានបដិញ្ញាយ៉ាងពេញទំហឹងក្នុងការធ្វើការងារជាមួយនឹងរដ្ឋបាលរបស់លោកโจ Biden ដើម្បីជំរុញទំនាក់ទំនងទ្វេភាគីឲ្យកាន់តែល្អប្រសើរឡើងបន្ថែមទៀតតែទិនទៅនឹងបញ្ហានេះអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិលោកអ៊ូចន្ទរិទ្ធមានប្រសាសន៍ថាលោកជឿថាប្រធានាធិបតីសហរដ្ឋអាមេរិកថ្មីនឹងនាំមកនូវការផ្លាស់ប្ដូរលោកសង្ឃឹមថាប្រធានាធិបតីថ្មីនឹងដាក់សម្ពាធឲ្យរដ្ឋាភិបាលកម្ពុជាបើកចំហលទ្ធិប្រជាធិបតេយ្យនិងឲ្យគណៈបក្សប្រឆាំងវិលត្រឡប់ទៅរកការបោះឆ្នោតឡើងវិញខ្ញុំជឿជាក់ថាមានភាពប្រសើរជាងក្រោមការដឹកនាំរបស់លោកអាចូលបៃដិនព្រោះគាត់បដោតទៅលើគាត់មានបាទប្រជាធិបតេយ្យនិងសិទ្ធិមនុស្សបាទដូច្នេះខ្ញុំជឿថាជាថាទំនាក់ទំនងនឹងអាចមានភាពប្រសើរនៅប្រទេសកម្ពុជានឹងប្រសើរផ្នែកខាងសិទ្ធិមនុស្សនិងប្រជាធិបតេយ្យហ្នឹងហើយបាទអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាលោកកុយគួងមិនធ្វើអត្ថាធិប្បាយអ្វីបន្ថែមជុំវិញលិខិតរបស់លោកហ៊ុនសែនទេតែទោះជាយ៉ាងណាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមានសុទិដ្ឋិនិយមថាទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងកម្ពុជានៅតែមានភាពល្អប្រសើរលោកសុកអេសានថាកម្ពុជាគ្មានការរំលោភសិទ្ធិមនុស្សទេដូច្នេះលោកមិនបារម្ភថាសហរដ្ឋអាមេរិកនឹងដាក់ទណ្ឌកម្មលើកម្ពុជាឡើយគណៈបកប្រជាជនដឹកនាំមិនរបើចិត្តរបស់ក្រុមទៀមក្រៅច្បាប់ដែលជាអតីតបកប្រឆាំងដែលទៅរំលាយចោលដោយតុលាការកំពូលហើយទេយើងមានការអីរំលោភសិទ្ធិមនុស្សបើរំលោភសិទ្ធិមនុស្សនឹងសង្គមកម្ពុជារពើទៅបោះបោហើយឲ្យបើប្រៀបធៀបនៅអាមេរិកនៅក្នុងឋានៈដែលពេលបោះឆ្នោតកន្លងទៅនេះគឺថាបើនិយាយរំលោភសិទ្ធិមនុស្សអាមេរិកកាំងចង់ខ្លាំងជាងស្មៃយើងផងពាក់ព័ន្ធទៅនឹងទំនាក់ទំនងរវាងខ្មែរនិងសហរដ្ឋអាមេរិកនេះអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមលោកបណ្ឌិតសេងសេរីចង់ឃើញរដ្ឋាភិបាលកម្ពុជាងាកទៅរកការគោរពសិទ្ធិមនុស្សនិងបើកលំហប្រជាធិបតេយ្យឡើងវិញតាមការចង់បានរបស់ប្រជាពលរដ្ឋសម្រាប់ខ្ញុំបើសិនជាក្នុងករណីសារនេះបង្កប់នៅការងាកត្រឡប់មកការគោរពសិទ្ធិមនុស្សការងាកត្រឡប់មកការគោរពនៅគោលការណ៍ប្រជាធិបតេយ្យឡើងវិញគឺពិតជាពិសេសមិនគ្រាន់តែនឹងទទួលបានការអបអរពីរដ្ឋាភិបាលថ្មីរបស់អាមេរិកដែលដឹកនាំដោយលោកโจ Biden ទេគឺនឹងទទួលបានការសាទរពីពលរដ្ឋដែលបង្ហាញឲ្យឃើញថាកម្ពុជានៅក្នុងរដ្ឋាភិបាលថ្មីរបស់សហរដ្ឋអាមេរិកនេះនឹងពិចារណាដើម្បីងាកត្រឡប់មកគោលប្រជាធិបតេយ្យវិញធានានៅទំនាក់ទំនងល្អជាមួយនឹងអាមេរិកកាលពីថ្ងៃទី16ខែវិច្ឆិកាអ្នកតំណាងរាជសហរដ្ឋអាមេរិកចំនួន8រូបក្នុងនោះមាន7រូបមកពីគណៈបកប្រជាធិបតេយ្យរបស់ប្រធានាធិបតីជាប់ឆ្នោតលោកโจ Biden បានស្នើឲ្យរដ្ឋាភិបាលសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មលើមន្ត្រីរបបលោកហ៊ុនសែននិងប្រព័ន្ធអនុគ្រោះពន្ធឡើងវិញ
លិខិតរបស់អ្នកតំណាងរាស្ត្រទាំង8រូបនោះគឺទាមទារឲ្យរដ្ឋាភិបាលសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មទៅលើមន្ត្រីជាន់ខ្ពស់របស់របបលោកហ៊ុនសែនដោយសារតែការបន្តគម្រាមកំហែងនិងបង្ក្រាបសម្លេងប្រឆាំងនឹងសកម្មជនឥតឈប់ឈរពួកគេក៏ស្នើឲ្យពិនិត្យឡើងវិញលើប្រព័ន្ធអនុគ្រោះពន្ធទូទៅឬ GSP ដោយសារតែបរិយាកាសកាន់តែអាក្រក់ផ្នែកសេរីភាពសហជីពនិងការងារមេដឹកនាំរបបក្រុងភ្នំពេញបានបាយខ្នងដាក់សាររំលឹកហើយបាយជាមកចងសម្ព័ន្ធភាពចាក់ទឹកមិនលិចជាមួយប្រទេសចិននៅក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះដោយសារតែរដ្ឋាភិបាលរបស់លោកហ៊ុនសែនចូលចិត្តជំនួយឥតសំណងភ្ជាប់ជាមួយនឹងការស្ដារប្រជាធិបតេយ្យឡើងវិញអ្នកវិភាគនិយាយថាលោកហ៊ុនសែនមិនមានបំណងវិលទៅរកការចាប់ដៃគូជាមួយសាររំលឹកវិញទេដោយសារតែលោកហ៊ុនសែនចាត់ទុកប្រទេសចិនជាខ្នងបង្អែកការពារអំណាចតវងតត្រកូលរបស់លោកនៅថ្ងៃអនាគតខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាលរនាងជាទីមេត្រីមន្ត្រីស្ថានទូតអង់គ្លេសប្រចាំនៅកម្ពុជានៅតែបញ្ជាក់ចំហជាក់លាក់របស់ខ្លួនថាអង់គ្លេសនៅតែខ្វល់ខ្វាយអំពីបញ្ហារំលោភសិទ្ធិមនុស្សនិងការរឹតបន្តឹងសិទ្ធិសេរីភាពដទៃទៀតនៅកម្ពុជាបើទោះជាផ្ដាច់ខ្លួនចេញពីសហភាពអឺរ៉ុបជាស្ថាពរនៅដាច់ឆ្នាំនេះចំហរបស់ស្ថានទូតអង់គ្លេសប្រចាំនៅកម្ពុជានេះធ្វើឡើងតាមរយៈសារអេឡិចត្រូនិកមកកាន់អាស៊ីសេរីកាលពីថ្ងៃទី18ខែធ្នូក្រោយជំនួបរបស់ឯកអគ្គរដ្ឋទូតអង់គ្លេសប្រចាំនៅកម្ពុជាអ្នកស្រីធីណារ៉ាត់ឆជាមួយនឹងរដ្ឋមន្ត្រីក្រសួងការបរទេសលោកប្រាក់សុខុនកាលពីថ្ងៃទី16ខែធ្នូតំណាងស្ថានទូតអង់គ្លេសបន្ថែមថានៅក្នុងជំនួបនោះអ្នកស្រីធីណារ៉ាត់ឆបានប្រាប់ទៅភាគីកម្ពុជាច្បាស់លាស់អំពីជំហរជុំវិញបញ្ហារំលោភសិទ្ធិមនុស្សនិងការរឹតបន្តឹងសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋនេះដែលបញ្ជាក់ថារដ្ឋាភិបាលអង់គ្លេសនឹងនៅតែបន្តតាមដានស្ថានភាពនេះយ៉ាងយកចិត្តទុកដាក់ជាងនេះទៅទៀតស្ថានទូតអង់គ្លេសបន្តថារដ្ឋាភិបាលកម្ពុជាយល់ព្រមតាមសំណើរបស់អ្នកស្រីធីណារ៉ាត់ឆឲ្យមានការជជែកគ្នាជាប្រចាំមួយជាមួយនឹងអាជ្ញាធរកម្ពុជាពាក់ព័ន្ធនឹងបញ្ហាសិទ្ធិមនុស្សនិងសេរីភាពនេះខាងភៀគីកម្ពុជាបានបញ្ជាក់អំពីបញ្ហានេះដែរនៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាកាលពីថ្ងៃទី17ខែធ្នូស្របពេលដែលមន្ត្រីទូតអង់គ្លេសរំលឹករដ្ឋាភិបាលកម្ពុជាអំពីបញ្ហាសិទ្ធិមនុស្សនិងសេរីភាពនេះខាងអង់គ្លេសថាប្រទេសកម្ពុជាមានសិទ្ធិទទួលបានការអនុគ្រោះពន្ធក្នុងការនាំទំនិញទៅលក់នៅទីផ្សារអង់គ្លេសបានដោយប្រទេសក្រីក្រដទៃទៀតដែរចាប់ពីដើមឆ្នាំ2021ក្រោមក្របខ័ណ្ឌនៃប្រព័ន្ធការអនុគ្រោះពន្ធទូទៅឬហៅជាភាសាអង់គ្លេសថា GSP បើតាមកិច្ចព្រមព្រៀងផ្តាច់ខ្លួនចេញពីសហភាពអឺរ៉ុបឬក៏ Brexit ចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2021តទៅប្រទេសអង់គ្លេសលែងជាផ្នែកមួយនៃសហភាពអឺរ៉ុបទៀតហើយចាប់ពីពេលនោះតទៅប្រទេសនេះអាចអនុវត្តគោលនយោបាយឯករាជ្យរបស់ខ្លួនភាពឯករាជ្យនេះរួមមានទាំងសិទ្ធិស្វ័យសម្រេចនៅក្នុងការមិនធ្វើតាមសហភាពអឺរ៉ុបក្នុងការដកប្រព័ន្ធការអនុគ្រោះពន្ធ EBA 20% ពីកម្ពុជានោះផងតំណាងទូតអង់គ្លេសបានបញ្ជាក់ចំហនេះនៅក្នុងជំនួបជាមួយនឹងលោកប្រាក់សុខុននោះដែរក៏ប៉ុន្តែការសម្រេចមិនធ្វើតាមសហភាពអឺរ៉ុបនេះគឺខាងចក្រភពអង់គ្លេសសំអាងលើស្ថានភាពដែលកម្ពុជាកំពុងតែជួបវិបត្តិសេដ្ឋកិច្ចយ៉ាងដំណំដោយសារតែការរាតត្បាតនៃជំងឺ COVID-19 ជាពិសេសបញ្ហាលំបាករបស់កម្មកររោងចក្រកាត់ដេរបើទោះបីជាចក្រភពអង់គ្លេសបញ្ជាក់ថាកម្ពុជាមានសិទ្ធិទទួលបានការអនុគ្រោះពន្ធទូទៅឬក៏ GSP ក៏ដោយក៏មន្ត្រីសហជីពមិនសូវជាមានសតិដ្ឋិនិយមនៅក្នុងរឿងនេះប៉ុន្មានទេប្រធានសហព័ន្ធសហជីពកម្ពុជាអ្នកស្រីយ៉ាងសុភ័ណ្ឌថាបញ្ហាកម្ពុជាគឺនៅមានពាក់ព័ន្ធនឹងសិទ្ធិការងារដូចជាសិទ្ធិសេរីភាពរបស់សហជីពអ្នកស្រីបន្ថែមថាម្យ៉ាងទៀតនីតិវិធីនៅក្នុងការទទួលបានការអនុគ្រោះពន្ធនេះត្រូវការពេលយូរទៀតម្យ៉ាងទៀតទីផ្សាររបស់ចក្រភពអង់គ្លេសតែមួយវាមិនធំទូលាយដូចទីផ្សារអឺរ៉ុបនោះទេហើយចង់សញ្ញាជាវិជ្ជមានសម្រាប់បងប្អូនកម្មករអញ្ចឹងខ្ញុំយល់ឃើញថាវាហាក់ដូចជាកំមានកម្រិតឆ្ងាយណាមិនឆាប់ស្មានទេហើយដូចទៀតថាប្រទេសអង់គ្លេសនោះអ្នកដូចជាទិញមានប្រមាណខ្ញុំយល់ឃើញថាដូចជាមានកម្រិតតិចតួចនៅឡើយទេអ្វីដែលខ្ញុំបានមើលឃើញណាមន្ត្រីអង្គការសង្គមស៊ីវិលផ្នែកសិទ្ធិការងារឯណោះក៏គ្មានសង្ឃឹមថាកម្ពុជានឹងបានចំណេញអ្វីពីចក្រភពអង់គ្លេសនោះដែរបើទោះបីជាប្រទេសអង់គ្លេសផ្ដាច់ខ្លួនចេញពីសហភាពអឺរ៉ុបក៏ដោយព្រោះអង់គ្លេសដែលជាប្រទេសប្រជាធិបតេយ្យនៅតែជាប់កាតព្វកិច្ចនៅក្នុងការលើកស្ទួយសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជានិងប្រទេសដទៃទៀតនៅលើពិភពលោកដែលមានប្រព័ន្ធប្រជាធិបតេយ្យនៅទន់ខ្សោយនាយកអង្គការសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាលោកមឿនដុល្លារ
រំលឹកអំពីបញ្ហាប្រឈមរបស់ប្រទេសអង់គ្លេសដែលកាលពីឆ្នាំ2019កាលត្រៀមផ្ដាច់ខ្លួនពីសហភាពអឺរ៉ុបគ្រាន់តែខាងភាគីកម្ពុជាថ្លែងសារថាមន្ត្រីជាន់ខ្ពស់អង់គ្លេសប្រឡូយពីអំពីការផ្ដល់ការអនុគ្រោះពន្ធទូទៅដល់កម្ពុជាស្រាប់តែសហជីពនិងតំណាងរាស្ត្រអង់គ្លេសជាច្រើនមិនសុខចិត្តនឹងបានតតាំងឲ្យទាមទារអង់គ្លេសបំភ្លឺរឿងនេះនៅក្នុងលិខិតចុះថ្ងៃទី17ខែតុលាឆ្នាំ2019របស់មន្ត្រីតំណាងកិច្ចការបរទេសរបស់អង់គ្លេសប្រចាំកម្ពុជាអ្នកស្រីអ៊ីស្លាស្ត្រូមនីសដែលតបទៅនឹងកង្វល់របស់សហជីពនៅអង់គ្លេសអ្នកស្រីបញ្ជាក់ចំហអង់គ្លេសនៅពេលនោះថាការសម្រេចអំពីការផ្ដល់ការអនុគ្រោះពន្ធទូទៅ GSP របស់ចក្រភពអង់គ្លេសក្រោយផ្ដាច់ខ្លួនពីសហភាពអឺរ៉ុបគឺអាស្រ័យទៅលើការស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញបើទោះបីជាយ៉ាងនេះក្តីតាំងតែពីពេលនោះមកស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាមិនប្រសើរឡើងនោះទេដំណោះស្រាយនយោបាយណាមួយក៏នៅតែមិនទាន់មានឯការចាប់ខ្លួនសកម្មជននិងប្រជាពលរដ្ឋដែលបញ្ចេញមតិឈឺឆ្អែលរឿងសង្គមក៏កើតមានច្រើនឡើងជាលំដាប់លោកមឿនតូឡាថាបើកម្ពុជានៅតែមិនស្ដារប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញទេលោកគ្មានជំនឿថាកម្ពុជានឹងទទួលបានប្រព័ន្ធការអនុគ្រោះពន្ធពីអង់គ្លេសនេះទេអង់គ្លេសគេចេញតែខ្លួនទេប៉ុន្តែអាគំនិតរបស់គេស្មារតីរបស់គេ philosophy របស់គេគឺនៅតែចូលលើគោលការណ៍សិទ្ធិមនុស្សនិងប្រជាធិបតេយ្យដដែលហើយដូច្នេះហើយបើបីឲ្យកម្ពុជាទទួលបានប្រព័ន្ធអង្គរពន្ធពីប្រទេសទាំងអស់ហ្នឹងខ្ញុំគិតថាកម្ពុជាគួរតែពិចារណារឿងស្ដារប្រជាធិបតេយ្យស្ដារពីការគ្រប់សិទ្ធិមនុស្សសិទ្ធិការងារអីហ្នឹងអាហ្នឹងគឺជារូបមួយដែលជាមូលដ្ឋានគ្រឹះដែលជាមូលហេតុចម្បងដែលកម្ពុជាអាចបាត់ឬមួយក៏រក្សាបាននៅប្រព័ន្ធអនុគ្រោះពន្ធហ្នឹងបាទតំណាងរាស្ត្រអង់គ្លេសដែលជាប្រធានក្រុមអ្នកប្រជាធិបតេយ្យសេរីឬក៏ Liberal Democrats and Not គឺអ្នកស្រី Sal Brenton ថ្លែងនៅក្នុងវេទិកាក្រុមអ្នកប្រជាធិបតេយ្យសេរីអន្តរជាតិកាលពីថ្ងៃទី18ខែធ្នូថាអ្នកស្រីនឹងតំណាងរាស្ត្រអង់គ្លេសដទៃទៀតនឹងកោះហៅរដ្ឋាភិបាលអង់គ្លេសឲ្យបំភ្លឺនៅក្នុងរដ្ឋសភាទៅថ្ងៃខាងមុខបើអង់គ្លេសផ្ដល់ប្រព័ន្ធការអនុគ្រោះពន្ធទូទៅណាមួយដល់កម្ពុជាក្នុងស្ថានភាពដែលកម្ពុជាមិនទាន់បានស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញបលរនាងជាទីមេត្រីអង្គការសិទ្ធិមនុស្សលីកាដូរកឃើញថាការរំលោភបំពានអ្នកការពារសិទ្ធិមនុស្សនិងការគៀបសង្កត់លើសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋនិងសង្គមស៊ីវិលបានកើតឡើងជាច្រើនករណីនៅក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះអង្គការដដែលនេះជំរុញឲ្យរដ្ឋាភិបាលលើកស្ទួយការគោរពសិទ្ធិមនុស្សឡើងវិញដោយបញ្ឈប់ការធ្វើទុកបុកម្នេញការគៀបសង្កត់និងការបង្ក្រាបលើសិទ្ធិសេរីភាពជាមូលដ្ឋានមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលច្រានចោលរបាយការណ៍អង្គការលីកាដូនេះហើយថាចំណាត់ការរបស់អាជ្ញាធរកន្លងមកគឺជាការអនុវត្តតាមច្បាប់បាទលោកជាតិចំណានមានសេចក្តីរាយការណ៍លម្អិតជំនាញព័ត៌មាននេះអង្គការលីកាដូអះអាងថាចាប់តាំងពីឆ្នាំ2018មកអ្នកការពារសិទ្ធិមនុស្សជាច្រើនអ្នកបានទទួលរងការរំលោភបំពានសិទ្ធិដូចជាការគំរាមកំហែងនិងការចាប់ខ្លួនជាដើមដោយសារតែពួកគេអនុវត្តសិទ្ធិសេរីភាពក្នុងការជួបជុំប្រមូលផ្ដុំនិងបញ្ចេញមតិដោយអហិង្សាអង្គការលីកាដូរៀបរាប់ក្នុងរបាយការណ៍កម្រាស់39ទំព័រចេញផ្សាយនៅថ្ងៃទី18ធ្នូថាការចាប់ខ្លួននិងឃុំខ្លួនអ្នកការពារសិទ្ធិមនុស្សជាច្រើនអ្នកក្នុងរយៈពេល6ខែចុងក្រោយនេះគឺជាការកើនឡើងដ៏ខ្ពស់បំផុតមួយនៃការបង្ក្រាបលើការតស៊ូមតិនិងសកម្មភាពអហិង្សានិយមប្រព្រឹត្តដោយអាជ្ញាធររដ្ឋក្នុងរយៈពេល3ឆ្នាំមកនេះអ្នកការពារសិទ្ធិមនុស្សដែលត្រូវចាប់ខ្លួនទាំងនោះមានជាអាចមេសហជីពលោករងឈុនក្រមយុវជនខ្មែរថាវរៈក្រមយុវជនមេដាធម្មជាតិនិងសមាជិកសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរដែលតវ៉ាទាមទារឲ្យដោះលែងលោករងឈុននិងទាមទារឲ្យមានយុត្តិធម៌សង្គមទន្ទឹមនឹងនេះអង្គការលីកាដូពិនិត្យឃើញថាចាប់តាំងពីឆ្នាំ2018ដល់ឆ្នាំ2020នេះអញ្ញាធម៌បានចោទប្រកាន់និងបង្ក្រាបឥតស្រាកស្រានលើការប្រមូលផ្ដុំរបស់ក្រុមសង្គមស៊ីវិលសហគមន៍ដីធ្លីនិងប្រជាពលរដ្ឋអញ្ញាធម៌មិនមានមូលហេតុផ្លូវច្បាប់គ្រប់គ្រាន់ឡើយប៉ុន្តែបានចេញមុខរារាំងនិងបង្ក្រាបដោយហិង្សាលើការប្រមូលផ្ដុំមួយចំនួនជាពិសេសការតវ៉ាដោយសន្តិវិធីរបស់គ្រួសារសកម្មជនគណៈបកប្រឆាំងដែលកំពុងជាប់ឃុំក្រៅពីនេះអង្គការលីកាដូរកឃើញថាគណៈបកកាន់អំណាចបានប្រើប្រាស់រដ្ឋសភានិងព្រឹទ្ធសភាដើម្បីអនុម័តច្បាប់ឬរៀបចំច្បាប់ជាច្រើនដែលរឹតបន្តឹងសិទ្ធិនិងសេរីភាពជាមូលដ្ឋានកាន់តែខ្លាំងហើយច្បាប់ទាំងនោះត្រូវបានអនុវត្តដោយតុលាការដែលសាធារណជនយល់ថាជាស្ថាប័នគ្មានឯករាជ្យច្បាប់ឬសេចក្តីព្រាងច្បាប់ទាំងនោះផ្ដល់អំណាចស្ទើរគ្មានព្រំដែនកំណត់ទៅឲ្យរដ្ឋាភិបាល
ក្នុងការចាប់ខ្លួននិងឃុំខ្លួនអ្នកដែលហ៊ានក្រោកឈរតស៊ូមតិដើម្បីសិទ្ធិរបស់ពួកគេច្បាប់និងលិខិតគតិយុត្តទាំងនោះមានជាអាចវិសោធនកម្មរដ្ឋធម្មនុញ្ញច្បាប់ហាមឃាត់ការប្រមាថអង្គព្រះមហាក្សត្រច្បាប់គ្រប់គ្រងប្រទេសក្នុងភាពអាសន្នសេចក្តីព្រៀងច្បាប់ស្តីពីសណ្ដាប់ធ្នាប់សាធារណៈសេចក្តីព្រៀងច្បាប់ស្តីពីបទល្មើសបច្ចេកវិទ្យាព័ត៌មានអនុក្រឹត្យស្តីពីច្រកទ្វារអ៊ីនធឺណិតជាតិនិងសេចក្តីព្រៀងច្បាប់ស្តីពីការគ្រប់គ្រងការប្រើប្រាស់និងចាត់ចែងទ្រព្យសម្បត្តិរដ្ឋស្ថានភាពបែបនេះបានធ្វើឲ្យបាត់បង់ស្ទើរទាំងស្រុងនៅលំហសិទ្ធិសេរីភាពសម្រាប់ក្រុមសង្គមស៊ីវិលនៅប្រទេសកម្ពុជាអង្គការលីកាដូផ្ដល់អនុសាសន៍ជាច្រើនចំណុចដល់រដ្ឋាភិបាលដើម្បីកែលម្អនិងលើកស្ទួយការគោរពសិទ្ធិមនុស្សឡើងវិញអនុសាសន៍ទាំងនោះរួមមានការដោះលែងអ្នកការពារសិទ្ធិមនុស្សទាំងឡាយដែលកំពុងជាប់ឃុំដោយមិនត្រឹមត្រូវបញ្ឈប់ការបង្ក្រាបដោយហិង្សាលើការតវ៉ាដោយសន្តិវិធីរបស់ពលរដ្ឋលុបចោលនិងកែប្រែច្បាប់ដែលមានចរិតគៀបសង្កត់សិទ្ធិសេរីភាពព្រមទាំងស៊ើបអង្កេតដោយឯករាជ្យលើករណីគំរាមកំហែងនិងបំពានលើអ្នកការពារសិទ្ធិមនុស្សហើយផ្ដន់ទោសជនល្មើសតាមច្បាប់ទោះជាយ៉ាងណាប្រធានអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានថ្លែងថារាល់ចំណាត់ការរបស់អាជ្ញាធរលើក្រមសកម្មជននិងសង្គមស៊ីវិលនៅពេលកន្លងទៅធ្វើឡើងដោយឈរលើអង្គហេតុនិងអង្គច្បាប់លោកចោទថាអង្គការលីកាដូធ្វើរបាយការណ៍នេះឡើងគ្រាន់តែដើម្បីរកលុយពីក្រៅប្រទេសបើកឲ្យបុគ្គលិករបស់ខ្លួនគ្មានតម្លៃអ្វីដែលរដ្ឋាភិបាលត្រូវយកមកពិនិត្យនិងពិចារណានោះឡើយការលើកឡើងនេះគ្រាន់ជាការលើកឡើងដើម្បីស្វែងរកលុយពីខាងក្រៅមកបំពេញប្រាក់បៀវត្សរ៍របស់ប្រជាជនប៉ុណ្ណោះបាទអត់មានអ្វីដែលរដ្ឋាភិបាលអាចយកមកពិចារណាពីព្រោះការលើកឡើងហ្នឹងវាមិនសមនឹងគោលការណ៍នៃនីតិវិធីរបស់ច្បាប់អាហ្នឹងគ្រាន់តែជាអារម្មណ៍ឬក៏ជាសំណូមពររបស់គាត់ទេរដ្ឋាភិបាលមានបន្ទុកមួយធ្វើតាមច្បាប់ហើយការដោះលែងជារឿងរបស់តុលាការបាទហើយរឿងការតាក់តែងច្បាប់ជាសិទ្ធិរបស់រដ្ឋាភិបាលការចោទប្រកាន់បែបនេះរបស់តំណាងរដ្ឋាភិបាលត្រូវបានច្រានចោលដោយអង្គការសិទ្ធិមនុស្សលីកាដូនាយករងទទួលបន្ទុកផ្នែកខ្លំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតលើកឡើងថាអង្គការលោកមិនមែនធ្វើរបាយការណ៍នេះដើម្បីបង្កប់ចិត្តម្ចាស់ជំនួយណាមួយនោះទេលោកថារបាយការណ៍នេះបង្ហាញពីស្ថានភាពសិទ្ធិមនុស្សក្នុងរយៈពេល3ឆ្នាំមកនេះហើយមានគោលបំណងជំរុញឲ្យមានការកែលម្អចំណុចខ្វះខាតទាំងឡាយពាក់ព័ន្ធនឹងការអនុវត្តនិងការគោរពសិទ្ធិមនុស្សនៅកម្ពុជាលោកបន្ថែមថាការទទួលឬមិនទទួលយកអនុសាសន៍ដែលស្នើឡើងដោយអង្គការសង្គមស៊ីវិលគឺជាសិទ្ធិរបស់រដ្ឋាភិបាលប៉ុន្តែប្រសិនបើស្ថានភាពសិទ្ធិមនុស្សមិនត្រូវបានកែលម្អឡើងវិញទេនោះកម្ពុជានឹងអាចរងទណ្ឌកម្មបន្ថែមទៀតពីសហគមន៍អន្តរជាតិរបាយការណ៍របស់យើងនេះគឺដើម្បីជំរុញនិងធ្វើយ៉ាងណាឲ្យភាគីពាក់ព័ន្ធហ្នឹងគឺពិនិត្យមើលហើយនឹងកែលម្អតែប៉ុណ្ណឹងមិនមែនគឺចេតនាដើម្បីទទួលរបស់គប់ចិត្តម្ចាស់ជំនួយទេព្រោះម្ចាស់ជំនួយគេដឹងហើយគេមានការត្រួតពិនិត្យរបស់គេជាប្រចាំទៅហើយបាទកង្វល់ជុំវិញការរំលោភបំពានលើអ្នកការពារសិទ្ធិមនុស្សនៅកម្ពុជានេះក៏ត្រូវបានក្រុមអ្នកជំនាញអង្គការសហប្រជាជាតិលើកឡើងជាញឹកញាប់ផងដែរអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិស្ដីពីស្ថានភាពអ្នកការពារសិទ្ធិមនុស្សអ្នកស្រី Marie Lawler បានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍កាលពីខែវិច្ឆិកាថាការគំរាមកំហែងការចាប់ខ្លួននិងការឃុំខ្លួនអ្នកការពារសិទ្ធិមនុស្សយ៉ាងហោចណាស់ជាង20អ្នកក្នុងរយៈពេល3ខែនោះបង្ហាញឲ្យឃើញថាអាជ្ញាធរកម្ពុជាមានចេតនាទុកជាមុនក្នុងការលុបបំបាត់សេរីភាពពលរដ្ឋនិងរារាំងការងាររបស់អ្នកការពារសិទ្ធិមនុស្សអ្នកស្រីអំពីវនីវដល់អាជ្ញាធរបញ្ឈប់ជាបន្ទាន់នៅការឃុំខ្លួនជាប្រព័ន្ធនិងការផ្ដន្ទាទោសអ្នកការពារសិទ្ធិមនុស្សព្រមទាំងការប្រើប្រាស់កម្លាំងច្រើនហួសហេតុប្រឆាំងនឹងពួកគេចំណែកសហភាពអឺរ៉ុបវិញនៅតែបន្តជំរុញឲ្យរបបលោកហ៊ុនសែនងាកមកគោរពសិទ្ធិមនុស្សនិងស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញដើម្បីរក្សាទំនាក់ទំនងល្អនិងទទួលបានប្រយោជន៍ពីការអនុគ្រោះពន្ធតទៅទៀតបន្ទាប់ពីសហភាពអឺរ៉ុបបានដកហូតឋានៈអនុគ្រោះពន្ធ EVA ចំនួន 20% ពីកម្ពុជាដោយសារតែការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនឹងជាប្រព័ន្ធប្រព្រឹត្តដោយរបបលោកហ៊ុនសែនខ្ញុំបានចិត្តចំណានអាស៊ីសេរីភិរដ្ឋនី Washington បាទលោកនាងជាទីមេត្រីអគ្គកុងស៊ុលកម្ពុជាប្រចាំនៅទីក្រុង Lowell រដ្ឋ Massachusetts មិនទាន់ឆ្លើយតបសំណើសុំទិដ្ឋាការរបស់មន្ត្រីជាន់ខ្ពស់របស់គណៈបក្សសង្គ្រោះជាតិចំនួន3រូបដែលមានបំណងវិលចូលកាន់ប្រទេសកម្ពុជានៅថ្ងៃទី4ខែមករាឆ្នាំ2021ខាងមុខនេះនៅឡើយទេចំណែកឯមន្ត្រីជាន់ខ្ពស់ក្រសួងការបរទេសបានរុញបញ្ហានេះឲ្យគ្នាទៅវិញទៅមកហើយមិនបានបញ្ជាក់ហេតុផលឲ្យបានច្បាស់លាស់ជុំវិញសំណើសុំផ្ដល់ទិដ្ឋាការរបស់មន្ត្រីបក្សប្រឆាំងនេះនោះទេលោកហេរស្មីមានសេចក្តីរាយការណ៍មួយផ្សេងទៀតជុំវិញព័ត៌មាននេះអ្នកស្រីមុងសុខូអនុប្រធានគណៈបក្សសង្គ្រោះជាតិប្រាប់អាស៊ីសេរីនៅថ្ងៃទី18ខែធ្នូថារហូតមកដល់ពេលនេះមានរយៈពេល3ថ្ងៃហើយអ្នកស្រីមិនទាន់ទទួលបានចម្លើយពីអគ្គកុងស៊ុលកម្ពុជានៅឡើយទេ
អ្នកស្រីបញ្ជាក់ថាខាងអគ្គកុងស៊ុលប្រាប់ថាពួកគេរងចាំសេចក្តីសម្រេចពីក្រសួងការបរទេសជាមុនសិនតែទោះជាយ៉ាងណាគម្រោងវិលចូលប្រទេសកម្ពុជាវិញរបស់អ្នកស្រីនិងមន្ត្រីគណៈបក្សសង្គ្រោះជាតិមួយចំនួនមិនផ្លាស់ប្ដូរទេនៅថ្ងៃទី4ខែមករាខាងមុខនេះអ្នកស្រីបន្តថាមន្ត្រីគណៈបក្សសង្គ្រោះជាតិមួយចំនួនដែលមានបំណងវិលចូលប្រទេសកម្ពុជាវិញជាមួយអ្នកស្រីមិនទាន់អស់សង្ឃឹមនៅឡើយនិងនៅបន្តរិះរកវិធីសាស្ត្រដើម្បីវិលចូលប្រទេសកម្ពុជាឲ្យខាងតែបានសូមអញ្ជើញជាថ្មីម្ដងទៀតផែនការដែលចូលទៅប្រទេសកម្ពុជានៅថ្ងៃទី4ខែមករាឆ្នាំ2021នេះគឺអត់ដូរទេតែសារមានដីកាបើសិនជាតុលាការឯករាជ្យពិតប្រាកដនោះត្រូវតែបើកផ្លូវឲ្យជនជាប់ចោតនោះអាចមកប្រឈមមុខនៅតុលាការដើម្បីដោះបន្ទុកនៅក្នុងការចោតប្រកាន់យើងដូច្នេះខ្ញុំនៅតែមានសង្ឃឹមថានឹងមានផ្លូវត្រឡប់ទៅប្រទេសកម្ពុជាវិញដោយសារនៅលើកនេះគឺរឿងមេដីកាតុលាការកាត់សេចក្តីមូសុខួរក្នុងនាមខ្ញុំដែលជាពលរដ្ឋអាមេរិកចាសសូមអរមេត្តាឲ្យឃើញថាតុលាការនោះជាតុលាការឯករាជ្យពិតប្រាកដអ្នកស្រីមូសុខួរនិងមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិពីរអ្នកផ្សេងទៀតកាលពីថ្ងៃទី15ខែធ្នូបានដាក់ពាក្យសុំទិដ្ឋាការពីអគ្គកុងស៊ុលកម្ពុជាប្រចាំទីក្រុង Lowell រដ្ឋ Massachusetts ដើម្បីឲ្យលោកស្រីបានវិលត្រឡប់ចូលប្រទេសកម្ពុជាវិញដើម្បីចូលរួមតតាំងក្តីនៅក្នុងតុលាការក្រុងភ្នំពេញក្នុងសំណុំរឿងឧបឃាតពីបទរួមកំណត់ក្បត់និងញុះញង់អាស៊ីសេរីមិនអាចតាក់ទងលោកអ៊ូសុវណ្ណអគ្គកុងស៊ុលកិត្តិយសរបស់ប្រទេសកម្ពុជាប្រចាំទីក្រុង Lowell រដ្ឋ Massachusetts បានទេដោយសារតែទូរស័ព្ទចូលជាច្រើនដងគ្មានអ្នកទទួលចំណែកអ្នកនាំពាក្យក្រសួងការបរទេសលោកកុយគួងក៏មិនធ្វើអត្ថាធិប្បាយដែរដោយលោកតម្រូវឲ្យអាស៊ីសេរីសួរទៅអគ្គកុងស៊ុលកម្ពុជាវិញអាស៊ីសេរីបានតាក់ទងទៅអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានតែលោកមិនលើកទូរស័ព្ទចំណែកឯអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានប្រាប់ថាលោកកំពុងជាប់រវល់ប្រជុំមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិភាគច្រើនជាសមាជិកសភាដែលកំពុងភៀសខ្លួននៅក្រៅប្រទេសបានប្រកាសថាអ្នកដែលមានសញ្ជាតិ2ឬអ្នកដែលកាន់លិខិតឆ្លងដែន2ក្រុងនឹងវិលត្រឡប់ទៅប្រទេសកម្ពុជាវិញនៅថ្ងៃទី4ខែមករាឆ្នាំ2021រីឯអ្នកដែលមានលិខិតឆ្លងដែនជាតិខ្មែរតែមួយកំពុងរៀបចំឯកសារដើម្បីអាចនឹងចូលរួមប្រទេសកម្ពុជាតាមការគ្រោងទុកអ្នកស្រីមូសុហូបមានប្រសាសន៍ថាមន្ត្រីគណៈបកនឹងរិះរកវិធីសាស្ត្រគ្រប់បែបយ៉ាងដើម្បីចូលទៅប្រទេសកម្ពុជាឲ្យខាងតែបានឆ្នាំខ្ញុំសូមបញ្ជាក់ថាខ្ញុំនឹងធ្វើតែគ្រប់ជំហានដែលគ្រប់ជំហានទាំងអស់រកគ្រប់បុព្វបាយទាំងអស់ដើម្បីត្រឡប់ទៅប្រទេសកម្ពុជាដូចជាការសន្យារបស់ខ្ញុំយើងខ្ញុំមិនមែនខ្ញុំមិនទៅតែម្នាក់ឯងទេមានអ្នកជាប់ចោតដតីទៀតដែរទាំងអស់គ្នាយើងគ្រប់មានក្តីសង្ឃឹមថាខ្ញុំនឹងត្រឡប់ទៅវិញបានតែទិនទៅនឹងបញ្ហានេះអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមលោកបណ្ឌិតសេងសេរីមានប្រសាសន៍ថាអំណាចនៃការសម្រេចចិត្តក្នុងការផ្ដល់ទិដ្ឋាការដល់មន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិគឺមានតែបុគ្គលតែម្នាក់គត់គឺថ្នាក់ដឹកនាំជាន់ខ្ពស់របស់គណៈបក្សប្រជាជនកម្ពុជាដូច្នេះហើយបើគ្មានភ្លើងខៀវពីថ្នាក់ដឹកនាំកំពូលទេអគ្គកុងស៊ុលកម្ពុជាប្រចាំរដ្ឋ Massachusetts ក៏មិនមានចិត្តក្នុងការចេញសេចក្តីសម្រេចនេះដែរសញ្ញាននៃការមិនព្រមផ្ដល់ទិដ្ឋាការនេះវាមានសញ្ញាមួយគឺបង្ហាញថារដ្ឋាភិបាលមិនព្រមបើកផ្លូវចរចាសម្រាប់មន្ត្រីគណៈបកប្រឆាំងទេចឹងហើយបានជាវាមានឥទ្ធិពលទៅដល់ការសម្រេចចិត្តក្នុងការផ្ដល់ទិដ្ឋាការទៅឲ្យមន្ត្រីគណៈបកប្រឆាំងណាបាទតុលាការក្រុងភ្នំពេញនៅថ្ងៃទី11ខែធ្នូបានសម្រេចលើកពេលសវនាការសំណុំរឿងប្រធានស្ដីទីគណៈបកសង្គ្រោះជាតិគឺលោកសំរងស៊ីនិងមន្ត្រីជាន់ខ្ពស់គណៈបកនៃចំនួន8អ្នកផ្សេងទៀតពីបទឧបឃាតបាត់រួមកំណត់ក្បត់និងបាត់ញុះញង់ដោយសារតែពួកគេកំពុងរស់នៅក្រៅប្រទេសត្រូវរបបក្រុងភ្នំពេញរារាំងមិនឲ្យចូលរួមសវនាការបានមន្ត្រីជាន់ខ្ពស់ទាំង9រូបនោះរួមមានលោកសំរងស៊ីភរិយារបស់លោកគឺអ្នកស្រីជូឡុងស៊ូមារ៉ាអ្នកស្រីមួងសុហួរលោកអេងឆៃអៀងលោកអ៊ូចន្ទរិទ្ធលោកហូវាន់លោកឡុងរីលោកម៉ាញ់សថាវរិននិងលោកនុតរំដួលក្រៅពីសំណុំរឿងមេដឹកនាំគណៈបព្វប្រឆាំងនៅក្រៅប្រទេសទាំង9រូបតុលាការក្រុងភ្នំពេញកាលពីថ្ងៃទី4ខែវិច្ឆិកាបានកោះហៅមន្ត្រីនិងសកម្មជនគណៈបក្សសង្គ្រោះជាតិប្រមាណ70នាក់ផ្សេងទៀតឲ្យចូលខ្លួនបំភ្លឺនៅក្នុងតុលាការនៅថ្ងៃទី26វិច្ឆិកាពាក់ព័ន្ធទៅនឹងសំណុំរឿងចោទប្រកាន់ពីបទរួមគំនិតក្បត់នៅក្នុងការគ្រប់គ្រងគម្រោងវិលចូលមេតោប្រទេសវិញរបស់លោកសំរងស៊ីតែសំណុំរឿងនេះត្រូវបានពន្យាពេលដោយសារតែតុលាការសំអាងទៅលើវិបត្តិជំងឺ COVID-19ខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន
បលូននេះជាទីមេត្រីតុលាការសាលាធរសម្រាប់បដិសេធបណ្ដឹងសុំនៅក្រៅឃុំរបស់អ្នកទោសម្នាក់សិកាចំនួន5នាក់នៅថ្ងៃទី12ខែធ្នូស្របពេលដែលសាច់ញាតិរបស់សកម្មជនគណៈបកនយោបាយដែលកំពុងជាប់ឃុំបន្តការតវ៉ាទាមទារឲ្យតុលាការដោះលែងគ្រួសាររបស់ពួកគាត់មកវិញមន្ត្រីសិទ្ធិមនុស្សយល់ថារដ្ឋាភិបាលគួរតែពិចារណាឡើងវិញអំពីការធ្លាក់ចុះនៃលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សហើយស្ដារឡើងវិញនូវការធ្លាក់
ក្តីអនុទូមនេស្ការទាំងនេះគឺលោកសំចម្រើនឲ្យអាស៊ីសេរីដឹងថាតុលាការសម្រេចបដិសេធបណ្តឹងសំណើក្រៅឃុំនេះក្រុមហេតុផលថាដើម្បីរក្សាទុកអ្នកទាំងនេះឲ្យមានវត្តមាននៅពេលសវនាការខាងមុខលោកបន្តថាការសម្រេចរបស់តុលាការសាលាធរដែលបានបដិសេធនៅសំណើនេះគឺមិនអាចទទួលយកបានទេហើយនេះជារឿងអយុត្តិធម៌សម្រាប់គុណក្តីរបស់លោកតែផលគឺដើម្បីរក្សាទុកជនប្រៅចោតនាពេលសវនាការណាគឺអង្គសក្តីនឹងគេបានកោះអញ្ជើញយើងហើយនៅថ្ងៃ30ខែធ្នូនេះដែរណាអញ្ចឹងយើងនឹងភាសានេះតើតើគួរបន្តដូចនេះមិនដឹងទៅតុលាការកម្ពុជាឬក៏យើងត្រៀមខ្លួនសម្រាប់សវនាការលើអង្គសក្តីក្នុងរឿងនឹងនៅជាមួយសាលាដំបូងរាជធានីភ្នំពេញតុលាការសាលាធរសម្រាប់បដិសេធមិនដឹងសុំនៅក្រៅឃុំនៅថ្ងៃនេះរួមមានយុវជនខ្មែរថាវរៈចំនួន3រូបគឺបដិជនកាត់សរាយលោកថាឡាវីកញ្ញាអេម៉ាឡៃហៅសូមេតាព្រមទាំងសមាជិកសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរ២រូបគឺលោកមានព្រមនីនិងលោកមួងសុភ័ក្រម្ដាយយុវជនខ្មែរថាវរៈលោកថាឡាវីគឺលោកស្រីគៀនសុធាលើកឡើងថានេះជារឿងអយុត្តិធម៌បំផុតដែលតុលាការសម្រេចបដិសេធមិនឲ្យកូនប្រុសលោកស្រីនៅក្រៅឃុំលោកស្រីបន្តថាកូនប្រុសលោកស្រីមិនបានប្រព្រឹត្តកំហុសដោយការចោទប្រកាន់របស់តុលាការនោះទេហើយគាត់គ្រាន់តែប្រើប្រាស់សិទ្ធិរបស់ខ្លួនចូលរួមសំដែងមតិនៅក្នុងសង្គមតែប៉ុណ្ណោះលោកស្រីទទូចអរដ្ឋាភិបាលនិងតុលាការដោះលែងកូនប្រុសរបស់ខ្លួននិងអ្នកទោសមនសិការដទៃទៀតឲ្យមានសេរីភាពឡើងវិញខ្ញុំចង់ថាឲ្យតុលាការនឹងពិចារណាម្ដងទៀតនៅថ្ងៃទី30ហ្នឹងអញ្ចឹងណាបើថាគាត់ទោសត្រាល់សូមឲ្យដោះលែងទៅខ្ញុំជាម្ដាយគ្មានអ្វីទេព្រោះខ្ញុំមានតែបន្ទូលសូមឲ្យរដ្ឋាភិបាលហើយនឹងតុលាការនឹងពធុពធយឲ្យគាត់ដោះលែងបណ្ដោយទៅឲ្យគាត់បានរៀនបានសូត្រត្រឹមត្រូវវិញកាលពីដើមខែតុលាកន្លងទៅតុលាការសាលាធរក៏បានច្រានចោលម្ដងសុំនៅក្រៅឃុំរបស់សកម្មជនខ្មែរថាវរៈ2នាក់គឺលោកហ៊ុនវណ្ណៈនិងលោកស្រីឈឿនតារាវីពាក់ព័ន្ធនឹងសំណុំរឿងដូចគ្នានេះដែរអ្នកទាំងនោះត្រូវបានចៅក្រមសាលាដំបងរាជធានីភ្នំពេញចោទប្រកាន់ពីបទញុះញង់បង្កភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមពួកគេត្រូវអាជ្ញាធរចាប់ខ្លួនជាបន្តបន្ទាប់ក្រោយពេលដែលពួកគេនាំគ្នាជំនះរៀបចំការតវ៉ានៅទីលានប្រជាធិបតេយ្យឲ្យខាងតែបានដើម្បីទាមទារឲ្យតុលាការដោះលែងតំណាងក្រុមប្រឹក្សាឃ្លាំមើលកម្ពុជានិងជាប្រធានសហភាពសហជីពកម្ពុជាលោករងឈុនប្រធានគណៈបកផ្នែកឈ្នះលោកស៊ូងសុផាន់និងតំណាងក្រុមយុវជនខ្មែរថាវរៈផ្សេងទៀតលោកសំចម្រើនបញ្ជាក់ថាសាលាដំបងរាជធានីភ្នំពេញនិងបើកសវនាការកាត់សេចក្តីលើសំណុំរឿងយុវជនខ្មែរថាវរៈនិងសមាជិកសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរនៅថ្ងៃទី30ខែធ្នូដោយឡែកសាច់ញាតិសកម្មជនគណៈបកប្រឆាំងចំនួន15នាក់បានជួបជុំគ្នាជាថ្មីនៅថ្ងៃទី18ធ្នូនេះដោយមានកាន់បដានិងរូបថតគ្រួសាររបស់ពួកគេដែលកំពុងជាប់ឃុំតវ៉ានៅមុខសាលាដំបងរាជធានីភ្នំពេញការតវ៉ានេះមួយសន្ទុះពួកគេក៏បន្តដំណើរឆ្ពោះទៅស្ថានទូតអឺរ៉ុបដើម្បីសួរនាំអំពីដំណើរការញាត់ដែលពួកគេបានដាក់កន្លងមកអញ្ញាធម៌បានរារាំងការធ្វើដំណើររបស់ពួកគេនៅជំហៀងអាងទឹកអូឡ িম্প ិកដោយកញ្ឆក់ចាប់ហែករូបថតនឹងបានរុញច្រានក្រុមស្ត្រីទាំងនេះមិនឲ្យបន្តដំណើរទៅមុខទៀតនោះទេបន្ទាប់មកក្រុមស្ត្រីបានរើបំរាស់និងបន្តដំណើរបាន3គីឡូម៉ែត្រក៏បានជិះ Pass App ទៅស្ថានទូតអឺរ៉ុបដោយមានការបិទផ្លូវរារាំងក្រុមស្ត្រីមិនឲ្យធ្វើដំណើរថ្មើរជើងមន្ត្រីស្ថានទូតនេះបានអនុញ្ញាតឲ្យតំណាងក្រុមស្ត្រី2រូបចូលជួបហើយពួកគេបានស្នើសុំឲ្យស្ថានទូតមួយនេះជួយអន្តរាគមន៍ជំរុញទៅរដ្ឋាភិបាលដោះលែងប្តីរបស់ពួកគេជាលើកទី3ប្រពន្ធរបស់សមាជិកគណៈបក្សសង្គ្រោះជាតិលោកស៊ុនធុនគឺលោកស្រីសេងចន្ទនរៀបរាប់ថានេះជារឿងអយុត្តិធម៌បំផុតសម្រាប់លោកស្រីដែលត្រូវអាជ្ញាធរវាយធ្វើបាបរុញច្រាននិងគំរាមកំហែងគ្រប់រូបភាពរាល់ការតវ៉ាកន្លងមកលោកស្រីបន្តថាអាជ្ញាធរគួរការពារប្រជាពលរដ្ឋនៅពេលដែលពួកគេធ្វើការតវ៉ាដោយសន្តិវិធីនៅពេលដែលប្រជាពលរដ្ឋជួបរឿងអយុត្តិធម៌ណាមួយលោកស្រីទទូចឲ្យតុលាការនិងរដ្ឋាភិបាលពិចារណាឡើងវិញនៅការដោះលែងប្តីលោកស្រីអ្នកទស្សនយោបាយនិងអ្នកទស្សនសកាទាំងអស់ឡើងវិញដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញ
ការទៀនទាតវ៉ានេះទោះបីគេធ្វើបាបរុញច្រានមិនលើពួកខ្ញុំយ៉ាងណាក៏ដោយពួកខ្ញុំនៅតែប្រឹងប្រែងទៀនទាតវ៉ាដើម្បីឲ្យគេដោះលែងពួកគាត់ត្រឡប់មកវិញព្រោះពួកគាត់មានកំហុសទឹកចិត្តរបស់ខ្ញុំដែលខ្ញុំតស៊ូនេះដែលទេធ្វើបាបប៉ុណ្ណឹងណាដោយសារពួកគាត់អត់មានកំហុសអីទេអ្នកទាំងអស់គ្នានឹងអត់បានលក់ដីលក់ជាតិលក់ព្រៃឈើលក់វប្បធម៌អីទេអញ្ចឹងពួកគាត់ជាមនុស្សល្អអញ្ចឹងហើយដែរទាំងធ្វើអស់ទៅនេះហើយដែលធ្វើឲ្យពួកខ្ញុំមានកម្លាំងតស៊ូប្រធានផ្នែកសិទ្ធិមនុស្សនៃសមាគមការពារសិទ្ធិមនុស្សអាតហុកលោកនីសុខាមានប្រសាសន៍ថាលោកសោកស្ដាយដែលតុលាការសាលាធរបដិសេធបណ្ដឹងសុំនៅក្រៅឃុំរបស់អ្នកទោសមនសការនិងអ្នកទោសនយោបាយទាំងអស់នេះលោកបន្តថាសកម្មភាពនៃការទាមទារឲ្យមានយុត្តិធម៌កន្លងមកនេះគឺជាការសំដែងមតិមួយដោយប្រើប្រាស់សិទ្ធិរបស់ខ្លួនដែលមានចែងនៅក្នុងច្បាប់មិនមែនដោយការចោទប្រកាន់របស់តុលាការនោះទេលោកថាសកម្មភាពរបស់អាជ្ញាធរដែលរារាំងបង្ក្រាបគំរាមកំហែងនឹងចាប់ចងទៅលើសកម្មជនសិទ្ធិមនុស្សសកម្មជនសង្គមនិងសកម្មជននយោបាយទាំងនោះគឺជាសកម្មភាពផ្ទុយទៅនឹងច្បាប់ផ្ទុយនឹងគោលការណ៍លទ្ធិប្រជាធិបតេយ្យនិងគោលការណ៍សិទ្ធិមនុស្សផងដែរយើងមានតែធ្វើម៉េចទៅទូទៅដល់រដ្ឋាភិបាលម្ដងហើយម្ដងទៀតណាស្នើរដ្ឋាភិបាលនឹងពិចារណាក្នុងការទម្លាក់ចោលរាល់ការចោទប្រកាន់ទៅលើអ្នកដែលជាប់ឃុំគេហៅថាជាសកម្មជននយោបាយសកម្មជនសិទ្ធិមនុស្សសកម្មជនបរិស្ថានសកម្មជនព្រំដែនអីផ្សេងៗហ្នឹងគេថាគ្រាន់តែគេប្រើទស្សនៈក្នុងការបញ្ចេញមតិយោបល់របស់គេដើម្បីជួយរួមចំណែកដល់សង្គមឬក៏ការរិះគន់ទៅដល់រដ្ឋាភិបាលអីនៅក្នុងគោលការណ៍ប្រជាធិបតេយ្យអាហ្នឹងយើងគួរតែដោះលែងពួកគេឲ្យមានសេរីភាពទៅដើម្បីបង្ហាញអំពីការលើកកម្ពស់នៃលទ្ធិប្រជាធិបតេយ្យនៃការគោរពសិទ្ធិមនុស្សនឹងឡើងវិញមកអានឹងដែលយើងតែស្នើឲ្យរដ្ឋាភិបាលនឹងពិចារណាអ្នកសិទ្ធិមនុស្សក្នុងស្រុកនិងអង្គការអន្តរជាតិរួមទាំងទីភ្នាក់ងារអង្គការសហប្រជាជាតិផងបានទាមទារឲ្យរដ្ឋាភិបាលកម្ពុជាបញ្ឈប់ការយាយីការចោទប្រកាន់ទាំងបំពានច្បាប់លើអ្នកការពារសិទ្ធិមនុស្សអ្នករិះគន់អ្នកនយោបាយនឹងត្រូវដោះលែងអ្នកកំពុងជាប់ឃុំដោយការចាប់ប្រកាន់ទាំងបំពានឬតាមទំនឹងចិត្តទាំងឡាយឲ្យមានសេរីភាពឡើងវិញខ្ញុំសនចាររថាអាស៊ីសេរីរាជការពីរដ្ឋធានីវ៉ាស៊ីនតោនបលរនាងជាទីមេត្រីចលនាមេដាធម្មជាតិបានចេញវីដេអូបង្ហាញថារដ្ឋាភិបាលលោកហ៊ុនសែនចេញអនុក្រឹត្យកាត់ដីឧទ្យានជាតិព្រះមុនីវង្សបូកគោជិត 20,000 ហិកតាឲ្យទៅលោកអុកញ៉ាដែលស្ថិតនឹងរបបនេះដើម្បីគ្រប់គ្រងនៅក្នុងរយៈពេលជិត100ឆ្នាំមន្ត្រីអង្គការសង្គមស៊ីវិលសង្កេតឃើញថាព្រៃឈើនៅក្នុងតំបន់នេះកំពុងតែរងការកាប់បំផ្លាញយុវជននៃចលនាមេដាធម្មជាតិបានលាតត្រដាងថាព្រៃឈើយ៉ាងធំធេងនៅតំបន់ភ្នំបូកគោដែលរដ្ឋាភិបាលកែឈ្មោះថ្មីកាលពីឆ្នាំ2019ថាជាឧទ្យានជាតិព្រះមុនីវង្សបូកគោកំពុងតែត្រូវបានឈូសឆាយដើម្បីយកធ្វើជាការវិនិយោគវីដេអូដែលបង្ហោះលើទំព័រ Facebook របស់ចលនាមេដាធម្មជាតិនៅថ្ងៃទី18ខែធ្នូឲ្យដឹងទៀតថាជីវៈចម្រុះនៅលើតំបន់ភ្នំនេះកំពុងតែត្រូវបានគេឈូសបំផ្លាញយ៉ាងធំធេងក្រោមគម្រោងបង្កើតទីក្រុងបូកូលើផ្ទៃដីជិត 30,000 ហិកតាដែលក្នុងនោះផ្ទៃដីជិត 20,000 ហិកតាត្រូវបានរដ្ឋាភិបាលផ្ដល់ជាដីសម្បទានរយៈពេល99ឆ្នាំទៅឲ្យក្រុមហ៊ុនសុខាដែលជារបស់លោកអង្ការសុគង្គប៉ុន្តែពេលនេះព្រៃឈើទាំងនោះកំពុងត្រូវបានគេឈូសឆាយក្រុមគម្រោងសាងសង់ទីក្រុងបូកគោដ៏ធំមហិមាមួយដែលក្នុងនោះរួមមានទាំងគម្រោងសាងសង់បូរីប្រណិតប្រណិតរបស់អង្គការសុគង្គដ៏ល្បីឈ្មោះមួយរូបនៅកម្ពុជាអ្វីដែលលោកអ្នកបានឃើញនេះគ្រាន់តែជាផ្នែកតូចមួយនៃការឈូសឆាយដ៏ធំសម្បើមប៉ុណ្ណោះនៅមានទីតាំងមួយចំនួនធំទៀតនឹងត្រូវបានគេឈូសឆាយនាថ្ងៃខាងមុខនេះបើយោងទៅតាមប្លង់មេដែលចេញដោយក្រសួងដែនដីសកម្មជនមេដាធម្មជាតិដែលធ្វើវីដេអូនេះមិនបានបង្ហាញមុខរបស់ខ្លួននោះទេដោយសារតែយុវជននៃក្រុមការងារពួកគាត់មួយចំនួនត្រូវអាជ្ញាធរលោកហ៊ុនសែនចាប់ខ្លួនហើយកំពុងតែជាប់ឃុំនៅឯពន្ធនាគារជំវិញការលើកឡើងនេះអាស៊ីសេរីបានព្យាយាមសុំការបំភ្លឺពីអភិបាលខេត្តកំពតលោកជីវតាយអ្នកនាំពាក្យក្រសួងបរិស្ថានលោកនេតភក្ត្រានិងអ្នកនាំពាក្យក្រសួងដែនដីនគរូបនីយកម្មនិងសំណង់លោកសេងលូតដែរក៏ប៉ុន្តែទូរស័ព្ទចូលគ្មានអ្នកទទួលកាលពីថ្ងៃទី18ខែធ្នូបើទោះជាយ៉ាងនេះក្តីអ្នកនាំពាក្យក្រសួងបរិស្ថានលោកណេតភក្ត្រាធ្លាប់អះអាងប្រាប់អាស៊ីសេរីថាក្រសួងបរិស្ថានកំពុងកំណត់តំបន់ស្នូលតំបន់អភិរក្សតំបន់អភិវឌ្ឍចេរភាពនិងតំបន់សហគមន៍នៅក្នុងឧទ្យានជាតិនេះលោកថាការអនុវត្តគម្រោងវិនិយោគរបស់ក្រុមហ៊ុនគឺស្ថិតនៅក្នុងរង្វង់កំណត់មុននឹងធ្វើការអភិវឌ្ឍចំណែកឯការឈូសឆាយលោកអះអាងថាខាងក្រុមហ៊ុនបានសហការជាមួយនឹងក្រសួងបរិស្ថាននិងអាជ្ញាធរដែនដីដើម្បីពិនិត្យសិក្សាលើផលប៉ះពាល់នានា
បើទោះជាយ៉ាងនេះក្តីមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សនៅមូលដ្ឋានព្រួយបារម្ភពីផលប៉ះពាល់នៃគម្រោងនេះដោយសារតែការខ្វះព័ត៌មាននិងការផ្សព្វផ្សាយលម្អិតអំពីគម្រោងអ្នកសម្របសម្រួលសមាគមអាត់ហុកប្រចាំនៅខេត្តកំពតលោកយុនផាលីសង្កេតឃើញថាការអភិវឌ្ឍនៅខេត្តនេះមានការចាក់ដីលុបសមុទ្រនិងការកាប់ព្រៃនៅក្នុងតំបន់ឧទ្យានជាតិព្រះមុនីវង្សបូកគោយ៉ាងច្រើនហិតតាមន្ត្រីអង្គការសង្គមស៊ីវិលរូបនេះជំរុញទៅអាជ្ញាធរខេត្តនិងរដ្ឋាភិបាលបង្ហាញឲ្យសាធារណជនទូទៅបានដឹងនៅព័ត៌មាននៃការវិនិយោគនេះស្ថានភាពជាក់ស្ដែងដែលយើងឃើញដូចជានៅលើជួរភ្នំបូកគោណាឃើញថាគម្រោងអភិវឌ្ឍផ្ទះគម្រោងអីទៅឃើញការឈូសឆាយធ្វើផ្ទះនិយាយយើងឃើញមានការរីកដុះដាលនៅលើខ្លោភ្នំបូកគោតែម្ដងបាទហ្នឹងហើយអញ្ចឹងបើថាការឈូសឆាយនៅផ្ទះគម្រោងនេះយើងឃើញថាកំពុងតែយុទ្ធនាការនៃការធ្វើអបអរសាទរកាលពីចុងខែមិថុនាឆ្នាំ2019លោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានចេញអនុក្រឹត្យដាក់ឲ្យប្រើប្រាស់ប្លង់គោលនៃគម្រោងអភិវឌ្ឍក្រុងបូកគោដោយកំណត់ផ្នែកខ្លះនៃរមណីយដ្ឋានភ្នំបូកគោជាទីក្រុងឆ្លាតវៃតំបន់ទេសចរប្រវត្តិសាស្ត្រនិងតំបន់ពាណិជ្ជកម្មធុរកិច្ចនិងលំនៅឋានជាដើមរមណីយដ្ឋានឧទ្យានជាតិភ្នំបូកគោមានផ្ទៃដីសរុបជាង 150,000 ហិកតានៅក្នុងនោះទំហំដីអាចអភិវឌ្ឍមានចំនួនជាង 27,000 ហិកតានិងប្រភេទដីនៅក្នុងកម្រិតការសាងសង់មានចំនួនជាង 120,000 ហិកតាយុវជនមេដាធម្មជាតិចោទសួរទៅរដ្ឋាភិបាលលោកហ៊ុនសែនថាតើគម្រោងនេះរដ្ឋជួលដីឲ្យក្រុមហ៊ុនឯកជនតម្លៃប៉ុន្មាននៅក្នុងមួយហិកតាហើយរដ្ឋាភិបាលអាចធានាបានទេថាព្រៃឈើសល់ពីគម្រោងនេះនឹងមិនត្រូវបានកាប់បំផ្លាញនៅពេលខាងមុខបលរនាងជាទីមេត្រីនៅឯខេត្តប្រស័យឯនោះឯណោះកំឡុងជំនាញនៃការិយាល័យព្រំតាន់កម្រិតស្រាលនៅក្នុងខេត្តនេះបានខាត់ខ្លួនបរិសុទ្ធជនជាតិចិនម្នាក់ពីបាត់រក្សាទុកកាន់កាប់អាវុធនិងជួញដូរគ្រឿងញៀនខុសច្បាប់នៅក្នុងខេត្តប្រស័យឯនោះអាជ្ញាធរខេត្តប្រស័យឯនោះបានរៀបរាប់ហេតុការណ៍នេះនៅលើទំព័រ Facebook របស់ខ្លួនថាសមត្ថកិច្ចបានឆែកឆេររថយន្តរបស់បរិសុទ្ធជនជាតិចិនវ័យ34ឆ្នាំដែលបានបើកបរតែម្នាក់ឯងតាមដងវិថីឆ្នេរអូឈើទាលនៅយប់ជិតរំលងអាធ្រាត្រថ្ងៃទី17ខែធ្នូសមត្ថកិច្ចបានរកឃើញគ្រឿងញៀនចំនួន10កញ្ចប់និងកំភ្លើងខ្លីមួយដើមដែលមានផ្ទុកគ្រាប់កំភ្លើងចំនួន4គ្រាប់ពេលដែលត្រួតពិនិត្យសមត្ថកិច្ចបានឲ្យដឹងថាជនសង្ស័យមានមុខរបរជាអ្នកនាំភ្ញៀវនៅក្នុងកាស៊ីណូស៊ីតងតាលូនៅយប់ថ្ងៃទី17ខែធ្នូនេះដែរសមត្ថកិច្ចខេត្តប្រស័យអនុក៏បានបង្ក្រាបបរិសុទ្ធជនជាតិខ្មែរ2នាក់ផ្សេងទៀតដែលបានឆក់កាបូបបរិសុទ្ធជនជាតិចិនម្នាក់នៅតាមបណ្ដោយផ្លូវឆ្នេរអូឈើទាលសមត្ថកិច្ចរៀបរាប់ថាបន្ទាប់ពីជនសង្ស័យបានឆក់កាបូបបរិសុទ្ធជនជាតិចិននោះរួចមកពួកគេបានព្យាយាមបើកម៉ូតូរត់គេចគឺរត់គេចពីជនរងគ្រោះដែលបានបើករថយន្តដេញតាមពីក្រោយក៏ប៉ុន្តែម៉ូតូជនសង្ស័យបានបើកជ្រុលទៅបុកនឹងម៉ូតូកង់3បណ្ដាលឲ្យពួកគេរងរបួសស្រាលសមត្ថកិច្ចបានរៀបរាប់បន្ថែមថាភ្លាមភ្លាមនោះជនរងគ្រោះដែលបើកឡានដេញតាមពីក្រោយបានយកកាបូបរបស់ខ្លួនវិញនិងបានបើករថយន្តចេញបាត់ទៅសមត្ថកិច្ចដែលបានទៅដល់ទីតាំងកើតហេតុបានឃាត់ខ្លួនជនសង្ស័យជនជាតិខ្មែរទាំងពីរនាក់នោះនិងបានកសាងសំណុំរឿងពួកគាត់បញ្ជូនទៅសាលាដំបងខេត្តបរសៃអនុដើម្បីបន្តនីតិវិធីបលរនាងជាទេមេត្រីអាញាធរស្រុកភ្នំស្រួយឯណោះបានដាក់គ្រឿងចាក់នឹងកងកម្លាំងប្រដាប់អាវុធចោះឈូសកំទេចផ្ទះមួយខ្នងនៅដំណាំរបស់ប្រជាពលរដ្ឋចំនួន3គ្រួសារដើម្បីអភិវឌ្ឍគម្រោងផ្លូវលបឿនលឿននៅឯចំណុចភូមិពីមតុងឃុំត្រាញ់ត្រយឹងប្រជាពលរដ្ឋសោកស្ដាយចំពោះទង្វើរបស់អាញាធរខេត្តកំពង់ស្ពឺដែលឈូសឆាយមុនដំណោះស្រាយផលប៉ះពាល់បែបនេះបាទលោកហេងរតស្មីមានសេចក្តីរាយការណ៍មួយផ្សេងទៀតជំនាញព័ត៌មាននេះពលរដ្ឋរងផលប៉ះពាល់និយាយថាពួកគេខកចិត្តចំពោះទង្វើអាញាធរដែលបានឈូសឆាយផ្ទះនិងផលដំណាំរបស់ពួកគាត់ចោលហើយដាក់សម្ពាធមិនឲ្យតវ៉ាមិនឲ្យប្រើកាមេរ៉ាថតនិងមិនព្រមដោះស្រាយឲ្យត្រឹមត្រូវជូនពួកគាត់ទេលោកមីតលៀងសេងដែលអាញាធរបានឈូសផ្ទះចោលរៀបរាប់ថាលោកគ្មានលទ្ធភាពតតាំងឬក៏ស្រែកតវ៉ាទេព្រោះកាលថ្ងៃចុះរុះរើនោះអាញាធរបានពង្រាយកម្លាំងប្រហែល50នាក់ប្រដាប់ដោយអាវុធវែងគ្រប់ដៃ
មកពីគ្រប់អង្គភាពនៅក្នុងខេត្តកំពង់ស្ពឺដើម្បីត្រៀមបង្ក្រាបការតវ៉ារបស់ពលរដ្ឋលោកប្រាប់ថាអ្នកតវ៉ាច្រើនគ្រួសារបានត្រឹមតែឈរមើលពីចម្ងាយស្រក់ទឹកភ្នែកនិងមើលអាជ្ញាធរឈូសកំទេចផ្ទះខ្លួនឯងនិងដំណាំចោលលោកបន្តថាផ្ទះឈើដែលអាជ្ញាធរបានយកគ្រឿងចាក់មកឈូសរំលើងកំទេចកាលពីថ្ងៃទី8ខែធ្នូនោះជាញើសឈាមមួយជីវិតរបស់លោកនិងប្រពន្ធដែលនាំគ្នាធ្វើស្រែរាប់ឆ្នាំទុំរំសន្សំលុយធ្វើផ្ទះឲ្យកូនកូនស្នាក់នៅប៉ុន្តែចុងក្រោយអាជ្ញាធរបានឈូសកំទេចនិងកាយដីលុបផ្ទះឈើនោះចោលទាំងស្រុងលោកអះអាងថាផ្ទះនោះមានសម្ភារៈប្រើប្រាស់ប្រចាំថ្ងៃសម្ភារៈផ្ទះបាយនិងមានទ្រុងមាន់មួយដែលជាទ្រព្យសម្បត្តិរបស់អ្នកស្រែចម្ការលោកឲ្យដឹងថាក្រោយពីការឈូសឆាយនោះលោកបាននាំប្រពន្ធនិងកូនកូន5នាក់ទៅរស់នៅបណ្ដោះអាសន្ននៅក្នុងព្រះវិហារគ្រឹះសាសនានៅក្នុងភូមិថ្ងៃទី27ខ្ញុំដាក់ពាក្យធំសម្រាប់សំណួរយកលុយនៅសាលាខេត្តហ្នឹងប៉ុន្តែគេអត់ថោទៅសម្រាប់សំណួរទេតែតែចេញអាណងគ្រឿងចាក់មានប៉ូលីសអន្តរាគមន៍ពីខេត្តហើយនិងប៉ូលីសស្រុកប៉ូលីសឃុំរួមគ្នាមកប្រហែលជា50នាក់ហ្នឹងមកទាំងមន្ត្រីរាជការឃុំស្រុកខេត្តហ្នឹងហើយឡានប្រហែលជា20គ្រឿងជាង20គ្រឿងជាច្រើនដែរឡានហើយយកកម្លាំងសត្វប្រដាប់អាវុធមកទទួលមើលជាប្រហែល2-3នាក់ហ្នឹង3 4 5គ្រួសារហ្នឹងគេអាចដាច់ទៅទេអត់ហ៊ានទេអត់ហ៊ានទេមានហ៊ានទេបើថាវត្តពេញដៃគាត់ណថតគេមកថតផងដូចថតបានខ្លះដែររូបថតព័ត៌មាននឹងបានខ្លះដែរខ្ញុំនៅឡៃព្រះវិហារព្រះវិហារគ្រឹះសាសនាបាននៅភូមិកៅ5ហ្នឹងនៅក្នុងនឹងមានឡៃព្រះវិហារមួយយើងបាននៅជ្រកកោននឹងរោសាហ្នឹងមកជ្រកនោះហ្នឹងលោកមីតលៀងសេងនិយាយបន្តថាក្នុងពេលឈូសឆាយនោះគ្មានអាជ្ញាធរមូលដ្ឋានណាម្នាក់មកជួយសម្រួលទេគឺមានតែកងកម្លាំងប្រដាប់អាវុធមកស្រាយសម្លុតគម្រាមបណ្ដេញអ្នកភូមិចេញកុំឲ្យតវ៉ាទៀតផងលោកថាអាជ្ញាធរមិនទាន់ដោះស្រាយសំណើរបស់ក្រុមពលរដ្ឋឡើយមុនការឈូសឆាយកំទេចផ្ទះនិងដំណាំរបស់ពួកលោកលោកឲ្យដឹងទៀតថាក្រោយពីការឈូសឆាយកំទេចផ្ទះនិងកំទេចផលដំណាំអ្នកភូមិរួចអាជ្ញាធរនៅមិនទាន់អភិវឌ្ឍនៅទីនោះបន្តទៀតទេដោយទុកចោលសិនបុរសវ័យ55ឆ្នាំរូបនេះថាគ្រួសាររបស់លោកអស់ជំនឿទៅលើអាជ្ញាធរហើយដូច្នេះលោកលែងពឹងពាក់សុំអាជ្ញាធរដោះស្រាយទៀតហើយតែស្នើសុំអង្គការសង្គមស៊ីវិលធ្វើជាតំណាងក្នុងការចរចាវិញខ្ញុំបានដាក់តែម្ដងទេដាក់ពាក្យសុំសម្រាប់នរោសុំថវិកាហ្នឹងតែម្ដងហ្នឹងទេហើយបើសិនជាយើងដាក់ទៀតក៏អត់បានផលអីដែរព្រោះយើងដាក់ម្ដងហើយគេអត់ឲ្យតម្លៃយើងហើយអត់មានរត់មកស្រាយយើងខ្ញុំមានតែដាក់ពាក្យទៅអត់ហុកហ្នឹងដើម្បីឲ្យអត់ហុកហ្នឹងជួយសម្រាប់ទំនួលជំនួយអាជ្ញាធរដើម្បីទទួលប្រាក់ហ្នឹងដើម្បីដោះស្រាយជីវភាពអាជ្ញាធរខាត់កំពង់ស្ពឺបានដាក់គ្រឿងចាក់ចោះឈូសឆាយដីនៅភូមិពីមតុងជាបន្តបន្ទាប់ចាប់តាំងពីដើមខែធ្នូមកដើម្បីអភិវឌ្ឍគម្រោងផ្លូវលបឿនលឿនពីទីក្រុងភ្នំពេញទៅកំពង់ផែក្រុងព្រះសីហនុអាជ្ញាធរអះអាងថាក្នុងគម្រោងផ្លូវលបឿនលឿនឆ្លងកាត់ស្រុកភ្នំស្រួចនិងស្រុកសំរោងតោងដែលមានប្រជាពលរដ្ឋជាង 3,000 គ្រួសាររងផលប៉ះពាល់ហើយពលរដ្ឋភាគច្រើនយល់ព្រមទទួលយកសំណងសមរម្យគឺនៅសេសសល់តែតិចតួចគ្រួសារប៉ុណ្ណោះមិនព្រមទទួលយកសំណងទោះជាយ៉ាងណាក្រុមពលរដ្ឋដែលមិនព្រមទទួលយកសំណងអះអាងថាអាជ្ញាធរបានផ្ដល់សំណងមិនសមរម្យទើបពួកគេប្រកាសមិនព្រមទទួលពលរដ្ឋ4គ្រួសាររស់នៅភូមិពីមតុងអះអាងថាអាជ្ញាធរបានផ្ដល់សំណងក្នុង1ម៉ែត្រការ៉េតម្លៃ1ដុល្លារទៅ4ដុល្លារតាមប្រភេទដីកសិកម្មនិងលំនៅឋានពួកគេអះអាងថាដីតម្លៃក្នុង1ម៉ែត្រការ៉េ1ដុល្លារទៅ4ដុល្លារនេះជាតម្លៃមិនសមរម្យទាបជាងទីផ្សារខ្លាំងណាស់ដែលមិនអាចទទួលយកបានពួកគេទាមទារឲ្យដោះស្រាយសារជាថ្មីព្រោះតម្លៃដីទាបពេកពួកគេមិនអាចយកទៅទិញដីនិងផ្ទះនៅកន្លែងផ្សេងដើម្បីរស់នៅបានទេពលរដ្ឋរងផលប៉ះពាល់ទាំង4គ្រួសារចង់ឲ្យអាជ្ញាធរដោះស្រាយសិនមុននឹងឈូសឆាយផ្ទះនិងដំណាំរបស់ពលរដ្ឋក៏ប៉ុន្តែអាជ្ញាធរមិនយល់ព្រមទេនិងមិនបានឆ្លើយតបផ្លូវការលើសំណើរបស់ពលរដ្ឋនោះឡើយក្នុងលិខិតជូនដំណឹងចុះនៅថ្ងៃទី20វិច្ឆិកាអាជ្ញាធរបានអះអាងថាការឈូសឆាយកំទេចផ្ទះទ្រព្យសម្បត្តិទាំងឡាយនឹងធ្វើឡើងទៅតាមការកំណត់នៅដើមខែធ្នូប៉ះសិនបើពលរដ្ឋមិនព្រមរុះរើតាមការកំណត់នៅចុងខែធ្នូនេះទេអាជ្ញាធរនឹងមិនផ្ដល់សំណងឡើយពេលដែលដាក់គ្រឿងចាក់ចុះរុះរើអាជ្ញាធរបានប្រមានថានឹងប្រើវិធានការច្បាប់ប៉ះសិនបើពលរដ្ឋហ៊ានប្រើសកម្មភាពរារាំងអាជ្ញាធរនៅក្នុងពេលចុះអភិវឌ្ឍផ្លូវលបឿនលឿននោះទោះជាយ៉ាងណាអាជ្ញាធរបានបើកផ្លូវឲ្យប្រជាពលរដ្ឋប្តឹងទៅតុលាការប៉ះសិនបើមិនពេញចិត្តចំពោះវិធានការរបស់អាជ្ញាធរអភិបាលខេត្តកំពង់ស្ពឺលោកវ័យសំណាងប្រាប់អាស៊ីសេរីនៅថ្ងៃទី12ខែធ្នូថាអាជ្ញាធរនៅតែគិតគូរដល់ប្រជាពលរដ្ឋដែលរងផលប៉ះពាល់និងនៅតែផ្ដល់សំណងឲ្យទៅតាមការវាយតម្លៃរបស់ក្រុមហ៊ុនឯករាជ្យដែលបានចុះទៅវាយតម្លៃកន្លងមកលោកអះអាងថាការវាយតម្លៃផ្ដល់សំណងគឺសក្ដិសិទ្ធិឲ្យពលរដ្ឋលើសលប់បានទទួលរួចទៅហើយ
អូអានឹងយើងខិតខំរុញឲ្យលឿនឲ្យតន់ធ្វើម៉េចគឺដល់យកអានិព្វានណាឲ្យតែគាត់ព្រមទទួលយកតាមអាអ្វីដែលយើងបានសេតនៅក្នុងក្រុមការងារឯករាជ្យដែលគេចុះធ្វើហ្នឹងគាត់ចូលតាមហ្នឹងយើងបកលជូនគាត់ឲ្យតែគាត់ចូលរួមដោះស្រាយមួយយើងហើយបើគាត់ចង់បានលឿនគ្រាន់តែគាត់ចូលរួមមួយអាជ្ញាធរទៅយើងធ្វើលឿនបានជូនគាត់ហើយប៉ះនឹងបើគាត់អត់ព្រមចូលមួយយើងយើងធ្វើម៉េចយើងធ្វើម៉េចធ្វើបានលឿនបាទយើងខំធ្វើយ៉ាងណាគឺបញ្ចុះបញ្ចោគាត់ឲ្យគាត់មកទទួលយកអាសំណងហ្នឹងតាមទីផ្សារសេរីតំបន់ហ្នឹងគេចង់និយាយចឹងបាទទាំងដីទាំងដើមឈើទាំងអីហ្នឹងផ្ទុយពីការអះអាងនេះសង្គមស៊ីវិលឃ្លាំមើលសិទ្ធិមនុស្សហៅការផ្ដោតសំណងនេះថាមិនសមរម្យទើបពលរដ្ឋមិនអាចទទួលយកបាននិងហៅការឈូសឆាយផ្ទះពលរដ្ឋថាជាការបណ្ដេញចេញដោយបង្ខំដែលជាទង្វើរំលោភសិទ្ធិមនុស្សអ្នកសម្របសម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាត់សង្កេតឃើញថាវិបត្តិដីធ្លីនៅកម្ពុជាក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះវិវត្តកាន់តែអាក្រក់ទៅលោកថាវិវាទដីធ្លីស្ទើរគ្រប់ទីកន្លែងគឺអាជ្ញាធរមិនបានផ្ដល់ដំណោះស្រាយប្រសើរសម្រាប់ប្រជាពលរដ្ឋឡើយមានតែការដាក់គោលការណ៍បង្ខំឲ្យពលរដ្ឋទទួលយកនិងបណ្ដឹងចេញដោយបង្ខំអ្នកឃ្លាំមើលសិទ្ធិដីធ្លីរូបនេះបន្តថាការរុញឲ្យពលរដ្ឋប្តឹងអាជ្ញាធរតាមផ្លូវតុលាការគឺជារឿងអវិជ្ជមានសម្រាប់ពលរដ្ឋនិងមិនឈ្នះអាជ្ញាធរឡើយលោកថាផលលំបាកនៃការរំលោភសិទ្ធិដីធ្លីទាំងឡាយនឹងធ្លាក់ទៅលើពលរដ្ឋលោកថាការមិនព្រមដោះស្រាយឲ្យមានសំណងសមរម្យគឺជាការបង្ខំឲ្យពលរដ្ឋដើរចេញទាំងទឹកភ្នែកដោយគ្មានជម្រើសខ្ញុំបានថាសរុបសេចក្តីមកវិញមកប្រជាពលរដ្ឋបច្ចុប្បន្ននេះខ្ញុំឃើញពីដំណោះស្រាយដីធ្លីនេះគឺថាការធ្លាក់ចុះមែនទែនហើយប្រជាពលរដ្ឋហ្នឹងគាត់តែសំដែងនៅការអស់សង្ឃឹមណាថាមិនជាទីទៅទីពឹងអ្នកណាណាគាត់ស្រែកគេរងហើយគាត់ស្រែកចុះស្រែកឡើងស្រែកទៅនាយករដ្ឋមន្ត្រីដូចទេវតាដូចអត់លឺគាត់អត់ដឹងឃើញអាចក្រៅពីស្រកផ្នែកតើចេញរដ្ឋាភិបាលកំពុងសាងសង់ផ្លូវល្បឿនលឿនដំបូងបង្អស់នៅកម្ពុជាដោយចំណាយថវិកាសាងសង់សរុបប្រមាណ 2,000 លានដុល្លារសហរដ្ឋអាមេរិកគម្រោងនេះសាងសង់ដោយក្រុមហ៊ុនសាជីវកម្មស្ពាននឹងថ្នល់របស់រដ្ឋចិនហើយគ្រោងបញ្ចប់ការសាងសង់នៅខែកញ្ញាឆ្នាំ2022គិតត្រឹមខែវិច្ឆិកាផ្លូវល្បឿនលឿនសាងសង់សម្រាប់ជិត 30% ហើយគេហទំព័ររបស់ក្រសួងសាធារណការនិងដឹកជញ្ជូនចុះផ្សាយថាក្រុមហ៊ុនចិននឹងខិតខំសាងសង់ឲ្យបានចប់តាមផែនការនៅខែកញ្ញាឆ្នាំ2022ហើយរដ្ឋាភិបាលកំពុងចរចាជាមួយក្រុមហ៊ុនវិនិយោគមួយទៀតដើម្បីសាងសង់ផ្លូវល្បឿនលឿនខ្សែទី2ពីទីក្រុងភ្នំពេញទៅទីក្រុងបាវិតខេត្តស្វាយរៀងជាប់ព្រំដែនវៀតណាមខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបលននៃជាទីមេត្រីអង្គការការពារសិទ្ធិមនុស្សលីកាដូរកឃើញថាករណីរំលោភផ្សាយសន្តិវៈលើស្ត្រីនិងកុមារប្រព្រឹត្តដោយសាច់ញាតិកើនឡើងគួរឲ្យព្រួយបារម្ភហើយជនរងគ្រោះនៅតែជួបឧបសគ្គនៅក្នុងការទទួលបានយុត្តិធម៌ដោយសារតែការអនុវត្តច្បាប់របស់អាជ្ញាធរនៅទូរលុងអង្គការលីកាដូនិងជនរងគ្រោះជំរុញឲ្យអាជ្ញាធរពង្រឹងការអនុវត្តច្បាប់ដើម្បីលុបបំបាត់អំពើរំលោភផ្សាយសន្តិវៈលើស្ត្រីនិងកុមារនេះលោកសនចន្ទរថាមានសេចក្តីរាយការណ៍មួយផ្សេងទៀតជាមួយរឿងនេះរបាយការណ៍អង្គការលីកាដូរកឃើញថា 71/3 នៃករណីរំលោភលើស្ត្រីនិងកុមារីគឺជនសង្ស័យជាសាច់ញាតិរបស់ជនរងគ្រោះហើយជារឿយៗជនរងគ្រោះតែងជួបផលលំបាកទទួលបានតម្រូវការសុវត្ថិភាពនិងយុត្តិធម៌របាយការណ៍ដែលអង្គការលីកាដូចេញផ្សាយនៅក្នុងខែធ្នូនេះមានចំណងជើងថាទម្លីភាពស្ងៀមស្ងាត់ការរំលោភសិទ្ធិសន្តិវៈដោយសាច់ញាតិនិងឧបសគ្គនៅក្នុងការទទួលបានយុត្តិធម៌របាយការណ៍កម្រាស់25ទំព័រនេះបង្ហាញថានៅក្នុងករណីរំលោភសិទ្ធិសន្តិវៈនិងប៉ុនប៉ងរំលោភសិទ្ធិសន្តិវៈទាំងអស់នេះដែលអង្គការលីកាដូបានធ្វើអន្តរាគមន៍ចាប់ពីខែមករាឆ្នាំ2017រហូតដល់ខែធ្នូឆ្នាំ2019រកឃើញថាមានចំនួន137ករណីគឺជនរងគ្រោះជាសាច់ញាតិរបស់ជនរងគ្រោះដូចជាឪពុកពូឬជីតាបង្កើត 46% និងពីអំពើហិង្សាផ្លូវភេទប្រព្រឹត្តដោយឪពុកចុងឬក៏សាច់ញាតិខាងឪពុកចុងនិងសាច់ថ្លៃមាន 54% ចាប់តាំងពីខែមិថុនាដល់ខែសីហាឆ្នាំ2020អង្គការលីកាដូបានធ្វើបច្ចុប្បន្នភាពអំពីស្ថានភាពឬក៏លទ្ធផលរបស់ករណីនីមួយៗទាំង137ឡើងវិញដែលទទួលបានព័ត៌មានថ្មីបំផុតនៃករណីចំនួន135នៅក្នុងនោះមានករណីចំនួនលើសពីពាក់កណ្ដាលបន្តិចប៉ុណ្ណោះឬស្មើនឹង 53% បានឈានដល់ការជំនុំជម្រះក្តីដោយជនល្មើសត្រូវបានផ្តន្ទាទោសដាក់ពន្ធនាគារពេញលេញតាមច្បាប់ពាក់ព័ន្ធចំណែកចំនួនករណីតិចជាង 1/5 ឬស្មើនឹង 19%
គឺជនល្មើសត្រូវបានផ្តន្ទាទោសនៅក្នុងកម្រិតស្រាលដោយជាប់ពន្ធនាគាររយៈពេលខ្លីនិងការកាត់ទោសកម្បាំងមុខនឹងមិនត្រូវបានចាប់ខ្លួននោះទេក្រៅពីនេះករណីខ្លះរកឃើញថាមានការដោះស្រាយបញ្ចប់ក្រៅប្រព័ន្ធតុលាការនិងពន្យាពេលកាត់ក្តីនិងជនរងគ្រោះមានសង្ឃឹមតិចតួចទទួលបានយុត្តិធម៌អង្គការលីកាដូបន្តថាឧបសគ្គនៅក្នុងការទទួលបានយុត្តិធម៌សម្រាប់ជនរងគ្រោះទាំងនេះដោយសារមានកត្តាជាច្រើនដូចជាអំពើពុករលួយកង្វះការការពារជនរងគ្រោះសម្ពាធពីសមាជិកគ្រួសារនិងប៉ូលីសរារាំងមិនឲ្យរាយការណ៍ទៅខាងក្រៅដើម្បីការពារកិត្តិយសអញ្ញាធមមួយចំនួនជួយជ្រោមជ្រែងឲ្យបញ្ចប់រឿងក្រៅប្រព័ន្ធតុលាការការធ្វើដំណើរវែងឆ្ងាយនិងចំណាយប្រាក់ច្រើននៅក្នុងការដំណើរការក្តីនៅតុលាការករណីខ្លះទៀតជនរងគ្រោះសម្រេចដកពាក្យបណ្ដឹងវិញដោយសារតែជនល្មើសជាអ្នករកស៊ីផ្គត់ផ្គង់ជីវភាពគ្រួសារករណីមួយដែលបានលើកឡើងនៅក្នុងរបាយការណ៍គឺក្មេងស្រីម្នាក់ត្រូវបានគេដាក់ឈ្មោះឲ្យថាសៃហានាងត្រូវបានជីតាគំរាមសម្លាប់និងចាប់រំលោភឪពុកម្ដាយរបស់កុមារីសៃហារៀបរាប់ប្រាប់អង្គការលីកាដូថាក្រោយកើតហេតុគឺពួកគាត់បាននាំកូនស្រីដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍ប៉ូលីសតែពេលនោះប៉ូលីសបានណែនាំឲ្យពួកគាត់រក្សាភាពស្ងៀមស្ងាត់សិនរហូតដល់ជនសង្ស័យរត់គេចខ្លួនបានលីកានឹងអត់សូវខ្លះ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 បានដំណាក់ពេលដែលកលកើតហេតុនឹងហើយពីនឹងមកអត់មានវិលវល់អីទៀតផងប៉ូលីសគេថារឿងនឹងកំអុយបែកខ្ចាត់ខ្ចាយធ្វើការធ្វើស្ងាត់ស្ងាត់ហើយខ្ញុំថារឿងប៉ុណ្្នឹងហើយនៅចង់ស្ងាត់ស្ងាត់ទៀតដែលកូនខ្ញុំដល់ថ្នាក់ប៉ុណ្្នឹងហើយចង់ឲ្យស្ងាត់ទៀតពីសួរថាតើខ្ញុំនឹងមានទៀមទាជាចំណងអីអត់អីចឹងហួយខ្ញុំថាខ្ញុំអត់មានចង់ទៀមទាជាចំណងទេចង់ឲ្យលោកចង់ឲ្យខាងកលាការនឹងស៊ើបអង្កេតតាមហោមនុស្សនឹងឲ្យបានដាក់ទោសទៅតាមច្បាប់ខឹងគុំខឹងនៅតែខឹងចង់ថានឹកឃើញរឿងនឹងចង់ថាដៅផងចង់ថាចង់ឲ្យប៉ូលីសជួយចាប់ជួយមកឲ្យបានភ្លាមភ្លាមហ្មងអង្គការលីកាដូក៏សម្គាល់ថាហានិភ័យនៃការរំលោភសេពសន្តិវៈនៅក្នុងរវងគ្រួសារទំនងជាកាត់ឡើងច្រើនកាលពីឆ្នាំមុនគណៈដែលសាលារៀនបានបិទហើយកត្តាអ្នកគ្មានការងារធ្វើគឺការឡើងជាមួយនឹងការរីករាលដាលនៃជំងឺ COVID-19 ដែលនាំឲ្យមនុស្សជាច្រើនត្រូវចំណាយពេលនៅផ្ទះច្រើនហើយស្ថិតនៅក្បែរជនល្មើសកត្តាគូផ្សំមួយចំនួនទៀតដែលនាំឲ្យមានការកើនឡើងនៃករណីចាប់រំលោភផ្លូវភេទលើស្ត្រីនិងកុមារីក៏បណ្ដាលមកពីការធ្លាក់ចុះសីលធម៌សង្គមនិងការប្រព្រឹត្តគ្រឿងញៀនគ្រឿងស្រវឹងនិងការខ្វះចន្លោះនៃការត្រួតពិនិត្យវីដេអូអាហភាពនិងបញ្ហាក្រីក្រនាយករងទទួលបន្ទុកផ្នែកខ្លំមើលនិងការពារសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតមានប្រសាសន៍ថាការចេញរបាយការណ៍នេះដោយសារគ្រោះថ្នាក់នៃអំពើរំលោភសេពសន្តិវៈនៅក្នុងរវងគ្រួសារគឺមានការកើនឡើងច្រើននិងគួរឲ្យព្រួយបារម្ភប៉ុន្តែអាជ្ញាធរនៅតែមិនទាន់ចាត់វិធានការគ្រប់គ្រាន់ដើម្បីឲ្យប្រកាសថាជនល្មើសត្រូវបានយកមកផ្ដន្ទាទោសលោកបន្តថាសិទ្ធិរបស់ស្ត្រីនិងក្មេងស្រីមិនត្រូវមើលរំលងនោះឡើយហើយអំពើរំលោភសេពសន្តិវៈគឺជាបទល្មើសព្រហ្មទណ្ឌដែលមិនអាចអត់អោនឲ្យបាននោះទេវាប៉ះពាល់ទី1យើងឃើញថាវាអាចនឹងធ្វើឲ្យបាត់យុត្តិធម៌សម្រាប់ជនរងគ្រោះដែលជាការរំលោភដោយសាច់ញាតិហ្នឹងបញ្ហាទី2វាបង្កឲ្យមានអនិច្ចនភាពកើតឡើងចំពោះករណីហ្នឹងបញ្ហាទី3ស្ត្រីអីនឹងកុមាររងគ្រោះដោយសារសាច់ញាតិរំលោភហ្នឹងវាអាចត្រូវបានមើលរំលងហើយបាត់ព្រហ្មទណ្ឌឬក៏ករណីព្រហ្មទណ្ឌមិនត្រូវបានដំណើរការទៅតាមលិខិតច្បាប់ដើម្បីស្វែងរកយុត្តិធម៌ហើយគំរូអាក្រក់នេះវាអាចនឹងបន្តកើតមានតទៅទៀតបើសិនជាយើងមិនចាត់វិធានការតឹងរឹងដើម្បីធ្វើការទប់ស្កាត់និងដាក់ទោសទណ្ឌឲ្យបានត្រឹមត្រូវតាមផ្លូវច្បាប់អង្គការមួយនេះលើកឡើងថាឧបសគ្គដែលចាក់ឫសនឹងមានជាយូរយារណាស់មកហើយនៅក្នុងការស្វែងរកយុត្តិធម៌សម្រាប់ជនរងគ្រោះបានបណ្ដាលឲ្យអំពើរំលោភសេពសន្តិវៈចំពោះស្ត្រីនិងកុមារីកាន់តែមានស្ថានភាពអាក្រក់ខ្លាំងឡើងតកតងទៅនឹងបញ្ហានេះរដ្ឋលេខាធិការក្រសួងមហាផ្ទៃទទួលបន្ទុកការប្រឆាំងការជួញដូរមនុស្សអ្នកស្រីជូប៊ុនអេងទទួលស្គាល់ថាការកានឡើងនៃការរំលោភសេពសន្តិវៈលើស្ត្រីនិងកុមារីដែលប្រព្រឹត្តដោយសាច់ញាតិរបស់ខ្លួនដោយសារតែការផ្សព្វផ្សាយរូបភាពនិងវីដេអូអាហភាពនៅលើប្រព័ន្ធអ៊ីនធឺណិតឬអនឡាញទោះបីជាយ៉ាងណាអ្នកស្រីអះអាងថាអាញាធិបតេយ្យពាក់ព័ន្ធរបស់រដ្ឋាភិបាលមិនបានប្រងើកកន្តើយចំពោះបញ្ហាទាំងនេះទេរដ្ឋលេខាធិការក្រសួងមហាផ្ទៃរូបនេះបញ្ជាក់ថារដ្ឋាភិបាលបានបង្កើតទាំងគោលនយោបាយនិងច្បាប់ជាច្រើនហើយនៅពេលនេះរដ្ឋាភិបាលក៏កំពុងបង្កើតច្បាប់មួយទៀតស្ដីពីការគ្រប់គ្រងប្រព័ន្ធអនឡាញជាដើមលើពីនេះអញ្ញាធិក៏កំពុងបង្កើនសកម្មភាពផ្សព្វផ្សាយអប់រំដល់ប្រជាពលរដ្ឋគណៈក្រសួងយុត្តិធម៌ក៏បានបញ្ញាធ្វើកំណែទម្រង់ប្រព័ន្ធយុត្តិធម៌ផងដែរ
សមត្ថកិច្ចក៏ដូចជារដ្ឋាភិបាលកម្ពុជានឹងមិនបានប្រងើយកន្តើយនឹងគេហៅថាអូសបន្លាយអាការងារនឹងឲ្យរំលងផុតទេបើសិនជាយើងបានដឹងគឺយើងតែងមានវិធានការហើយនៅពេលដែលគេរំលងគឺមួយពេលដែលគេធ្វើការបំពាននឹងគេមិនដែលឲ្យដឹងទេប៉ុន្តែការរំលងបំពានហើយឬមួយក៏វាមានបញ្ហាភាពរងគ្រោះហើយទៅបានយើងដឹងទៅបានយើងចាត់វិធានការនឹងគឺជារឿងដែលគួរឲ្យសោកស្ដាយបានន័យថាវិធានការយើងចាត់នៅក្រោយពេលដែលរឿងនឹងវាកើតរួចទៅហើយហើយចំពោះការអប់រំគឺយើងតែងតែបានធ្វើចាយើងបានធ្វើជាប្រចាំទៀតណាអង្គការលីកាដូផ្ដល់អនុសាសន៍ថាការទប់ស្កាត់និងលុបបំបាត់អំពើរំលោភសិទ្ធិសន្តិវៈគឺនៅតែអាចធ្វើទៅបានប៉ុន្តែទាមទារឲ្យមានការចាត់វិធានការជាបន្ទាន់ការលុបបំបាត់ទំនៀមទម្លាប់ gender ដ៏គ្រោះថ្នាក់ការបញ្ចប់វប្បធម៌ស្ដីបន្ទោសជនរងគ្រោះការធានាការប្រើប្រាស់ច្បាប់ឲ្យបានពេញលេញនិងត្រឹមត្រូវនិងការបង្កើនកិច្ចការពារជនរងគ្រោះការទទួលបានសេវាកម្មនិងការគ្រប់គ្រងផ្នែកហិរញ្ញវត្ថុសម្រាប់អ្នកដែលរៀបការអំពីអំពើរំលោភសិទ្ធិសន្តិវៈគឺជាជំហានដ៏មានសារៈសំខាន់ខ្លាំងដើម្បីធានាថាគ្រប់គ្នាអាចរស់នៅដោយគ្មានអំពើហិង្សាផ្លូវភេទខ្ញុំសនចាររថាអាស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនបានលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះសូមលោកនាងស្ដាប់ព័ត៌មានបញ្ចប់អ្នកវិភាគមិនមានជំនឿលើទំនាក់ទំនងរវាងកម្ពុជានិងអាមេរិកថាមានភាពប្រសើរឡើងនោះទេដោយសារតែកម្ពុជាស្ថិតនៅក្រោមស្រមោលចិនការលើកឡើងនេះស្របពេលដែលលោកនាយរដ្ឋមន្ត្រីហ៊ុនសែនសន្យាថានឹងរក្សាទំនាក់ទំនងជាមួយនឹងប្រធានាធិបតីជាប់ឆ្នោតថ្មីឲ្យកាន់តែរឹងមាំបន្ថែមទៀតក៏ប៉ុន្តែលោកមិនបានបញ្ជាក់ថានឹងកែប្រែប្រទេសកម្ពុជាវិលទៅរកលំហប្រជាធិបតេយ្យតាមការចង់បានរបស់អាមេរិកនោះទេមន្ត្រីស្ថានទូតអង់គ្លេសប្រចាំនៅកម្ពុជានៅតែបញ្ជាក់ចំហជាក់លាក់របស់ខ្លួនថាអង់គ្លេសនៅតែខ្វល់ខ្វាយអំពីបញ្ហារំលោភសិទ្ធិមនុស្សនិងការរឹតបន្តឹងសិទ្ធិសេរីភាពដទៃទៀតនៅកម្ពុជាបើទោះជាផ្ដាច់ខ្លួនចេញពីសហភាពអឺរ៉ុបជាស្ថាពរនៅដាច់ឆ្នាំនេះចំហរបស់ស្ថានទូតអង់គ្លេសប្រចាំនៅកម្ពុជានេះធ្វើឡើងតាមរយៈសារអេឡិចត្រូនិកមកកាន់អាស៊ីសេរីកាលពីថ្ងៃទី18ខែធ្នូក្រោយជំនួបរបស់ឯកអគ្គរដ្ឋទូតអង់គ្លេសប្រចាំនៅកម្ពុជាអ្នកស្រីធីណារ៉ាត់ឆជាមួយនឹងរដ្ឋមន្ត្រីក្រសួងការបរទេសលោកប្រាក់សុខុនកាលពីថ្ងៃទី16ខែធ្នូតំណាងស្ថានទូតអង់គ្លេសបន្ថែមថានៅក្នុងជំនួបនោះអ្នកស្រីធីណារ៉ាត់ឆបានប្រាប់ទៅភាគីកម្ពុជាច្បាស់លាស់អំពីជំហរជុំវិញបញ្ហារំលោភសិទ្ធិមនុស្សនិងការរឹតបន្តឹងសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋនេះដែលបញ្ជាក់ថារដ្ឋាភិបាលអង់គ្លេសនឹងនៅតែបន្តតាមដានស្ថានភាពនេះយ៉ាងយកចិត្តទុកដាក់ជាងនេះទៅទៀតស្ថានទូតអង់គ្លេសបន្តថារដ្ឋាភិបាលកម្ពុជាយល់ព្រមតាមសំណើរបស់អ្នកស្រីធីណារ៉ាត់ឆឲ្យមានការជជែកគ្នាជាប្រចាំមួយជាមួយនឹងអាជ្ញាធរកម្ពុជាពាក់ព័ន្ធនឹងបញ្ហាសិទ្ធិមនុស្សនិងសេរីភាពនេះបលននេនជាទីមេត្រីការផ្សាយរបស់វិទ្យុអាស៊ីសេរីរយៈពេល1ម៉ោងជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់